ជា mediator ឬនេះក្នុងករណីដែលលោកគ្រូគ្រូឃើញនេះនេះលោកគ្រូតណា paper នេះខ្ញុំអាសាបង្ហាញទេហើយលោកគ្រូខំក៏បង្ហាញជាធ្លាប់បង្ហាញលោកគ្រូអ្នកគ្រូដែរនេះម្ដុំនេះគេឲ្យឈ្មោះថា exogenous ពីដុំនេះគេឲ្យឈ្មោះថា endogenous variable ហើយអានេះលោកគ្រូអញ្ចឹងវាអត់មានអីចម្លែកទេវាជា IVDV ប៉ុន្តែជា analysis design គេអាចហៅឈ្មោះដូចលោកគ្រូចង់ហៅអូខេណាអញ្ចឹងគូអាវិធានបទ teaching style ហ្នឹងអាហ្នឹងជា DV អញ្ចឹងគូបាទជា DV នេះជា exogenous ហើយពីដុំខាងក្នុងនេះហៅ endogenous variable បាទតោះនេះលោកគ្រូខឹងទេអញ្ញាញ៉ៃថែមទៀតតលោកគ្រូតែរ TSSOSS អីទៀតចឹងហ្នឹងលោកគ្រូបានអ្នកគ្រូចឹងនិយាយថានៅពេលតែឃើញពួកendogenous នឹងហើយឃើញពេលខ្លះគេតែរ TSSS ហើយនឹង OSS អីចឹងហ្នឹងលោកគ្រូអូអ្នកគ្រូកុំបារម្ភតែទាំងអស់ហ្នឹងណាហើយឈ្មោះតាមខ្ញុំខ្លីៗហ៎អាទាំងអស់ហ្នឹងវាគ្រាន់ជាក្រៀតអាទាំងវាគ្រាន់តែជាក្រៃត្រៀសម្រាប់សម្រាប់ចិត្តទេអ្នកគ្រូកុំទៅខ្វល់ខ្វាយអំពីវាអីក្រៃត្រៀសម្រាប់ចិត្តមិនយើងនេះដែលអ្នកគ្រូនិយាយគឺចង់សំដៅលើអស់នេះមិនចឹងមែនអត់ទេគ្រូហ្នឹងលោកគ្រូបាទមើលយូរកាន់តែវល់ទៅវាអាចជារឿងពិបាកសម្រាប់អ្នកគ្រូពីដំបូងណាប៉ុន្តែអ្នកគ្រូកុំទៅបាច់ខ្វល់ខ្វាយអីជាមួយវាអស់ហ្នឹងណាកុំទៅបាច់ខ្វល់ខ្វាយអមែនថានេះ chi square នេះតម្លៃវាគួរពីប្រមាណទៅប្រមាណតោះនេះ p value គួរពីប្រមាណទៅប្រមាណហើយទាំងអស់នេះសុទ្ធតែជាក្រៃធារាទេស្អីទៅជាក្រៃធារាស្អីទៅជាក្រៃធារាឥឡូវអ្នកគ្រូជិះម៉ូតូតាមផ្លូវអ្នកគ្រូជិះម៉ូតូតាមផ្លូវធ្វើដំណើរលើផ្លូវជាតិនិយាយថាផ្លូវនេះជិះបានតែ60គីឡូម៉ែត្រក្នុង1ម៉ោងឯងអ្នកគ្រូដល់80គីឡូម៉ែត្រខុសអត់ខុសអស់នេះក៏អញ្ចឹងដែរពេលដែលគេ interpret វាថា model fit with empirical data វាទាល់តែមានលក្ខខណ្ឌបែបនេះហើយលក្ខខណ្ឌទាំងអស់នោះនៅណាអត់ប្រមាទទេអត់ប្រមាទមកយើងលក្ខខណ្ឌទាំងអស់នោះអត់ប្រមាទទេនេះអ្នកគ្រូលោកគ្រូមានប្រមាទអីត្រូវចាំខ្ញុំពីដំបូងខ្ញុំក៏អត់ចាំដោយលោកគ្រូអ្នកគ្រូដែរណាតែនេះ
ពេលដែលលោកគ្រូអ្នកគ្រូអត់ដឹងលោកគ្រូអ្នកគ្រូមកបើកអាហ្នឹងមកបើកគុំអានយើងឲ្យលោកគ្រូបែវ៉ារីបអមអត់ស្គែឲ្យបន្តមកទៀតអានេះគេអាន x square ណាគេអាន y square អូកាប់ប៉ះ x square ចឹងសោះខ្ញុំឃើញគេដាក់ x square ដែរតែខ្ញុំអត់ទាន់ចាស់ណោះលោកគ្រូលោកគ្រូចាំសុំមកថ្លៃហ្នឹងផងលោកគ្រូអានថា y square តើណែលោកគ្រូអ្នកគ្រូគេប្រើដើម្បីមានអីនេះ y square ហ្នឹងជាក្រៃធារាដូចតែខ្ញុំជម្រាបជូនបាញ់មិញជាទូទៅគេប្រើបបិននេះចំណុចនេះមាន4ចំណុចណាសម្រាប់សម្រាប់ចាត់ថាតន័យដែលយើងប្រមូលជាមួយនឹង model របស់យើងវា fit ជាមួយគ្នាតើណែនេះប្រសិនបើតម្លៃអាខ្ញុំដាក់កំហុស5តម្លៃហ្នឹងណា5តម្លៃហ្នឹងណាប្រសិនបើវាគោរពតាមលក្ខណ្ឌទាំងអស់នេះហើយណាបញ្ជាក់ថា model fit with empirical data តែប៉ុណ្ណាយើងខំធ្វើចង់ងប់ចង់រស់ចង់ដាច់ផ្ងាវិភាគផង fix ផង model modification ផងអីផងហូដើម្បីឆ្លើយបានមួយម៉ាត់ហ្នឹងណាប្រើពេលអាចចន្លោះពី3ខែទៅ6ខែតែមិនមែនមានន័យថាគ្រប់ពេលដែលប្រើពេលចន្លោះពី3ខែទៅ6ខែហើយពិតជាឆ្លើយថាអញ្ចឹងបានទេណាពិតជាឆ្លើយថា model fit with empirical data ណាมันប្រកបទេប៉ុន្តែគោលបំណងរបស់យើងចង់ឆ្លើយបែបហ្នឹងអញ្ចឹងនេះតម្លៃដែលលោកគ្រូអ្នកគ្រូឃើញនៅត្រង់នេះណាសុទ្ធតែជាតម្លៃដែលគេកំណត់ហើយស្រាប់ទេលោកគ្រូអ្នកគ្រូមិនចាំបាច់ទៅខ្វល់ខ្វាយអីទេពេលដែលលោកគ្រូអ្នកគ្រូប្រមូលតន័យពេលដែលលោកគ្រូអ្នកគ្រូប្រមូលតន័យនៅក្នុងកម្រងសំណួរលោកគ្រូអ្នកគ្រូឃើញណា M គឺជាអីគឺជា item គឺជា indicator ដែលលោកគ្រូអ្នកគ្រូញាត់ចូលទៅក្នុងកម្រងសំណួរស្គាល់ indicator ច្បាស់ហើយណាមែនទេអីគេទៅ indicator ស្អីគេទៅជា indicator indicator អាចជាភាគរយដែលសម្រាប់វាស់លោកគ្រូនេះនេះអាហ្នឹងហើយហៅថា indicator តោះនេះអញ្ចឹងអាតួ m បាញ់មិញណាអត់ទៅអឹមបាញ់មិញយើងមើលមើលថា indicator នៅក្នុងកិច្ចការស្រាវជ្រាវរបស់យើងវាមានប្រមាណវាមានប្រមាណហើយ sample size យើងមានប្រមាណតោះនេះអញ្ចឹងប្រសិនបើនៅក្នុងកិច្ចការស្រាវជ្រាវរបស់យើងមានចំនួន indicator ច្រើនជាង30ហើយ sample size របស់យើងធំជាង250នោះលោកគ្រូអ្នកគ្រូប្រើក្រៃធារានេះទៅដើម្បីកាត់សេចក្តីថា model fit with empirical data អត់ហើយតម្លៃដែលអ្នកគ្រូសួរអំបីមិញជាតម្លៃអីគេជាតម្លៃដែលប្រាប់ថា
model របស់យើងឧបករណ៍វាស់របស់យើងពិតជាអាចប្រើប្រាស់បាននៅក្នុងបរិបទកម្ពុជានេះទៀតសេឡើងច្បាស់ចេះតានេះអា model fit with empirical data នេះមានន័យមកបន្ទាត់ហ្នឹងមានន័យមកបន្ទាត់ហ្នឹងនេះតែប៉ុតមានន័យតែប៉ុណ្ណេះនេះ suggest that they come ធ្វើមកកភ្លុះហ្នឹងមកបានត្រឹមប៉ុណ្ណឹងហើយអាក្រៃតារាអស់នេះលោកគ្រូអ្នកគ្រូខ្វល់អីម៉ាស៊ីនគិតលេខវាមាននេះចាំដល់ពេលលោកគ្រូអ្នកគ្រូរៀនទៅដល់ម៉ាស៊ីនគិតលេខទៅទៅមើលតម្លៃទាំងអស់ហ្នឹងនៅក្នុងម៉ាស៊ីនគិតលេខហ្នឹងមានស្អីមានស្អីត្រូវពិបាកហើយមានស្អីត្រូវចំណាយមួយ assumption តើ assumption ហ្នឹងដូចគ្នាអត់លោកគ្រូអត់ដូចគ្នាទេអ្នកគ្រូពពុះ assumption នៅខាងលើនេះអពពុះ assumption នេះលោកគ្រូអ្នកគ្រូឃើញណាអានេះគឺ normal នេះ assumption ប្រប៉ុណ្ណឹងគឺ normal អញ្ចឹងអា indicator ដែលយើងនិយាយបិញមិញត្រូវយកទៅ check normal នឹងទាំងអស់គ្រប់ item ត្រូវយកទៅ check normal អញ្ចឹងរឿងវាខុសគ្នាទេរវាងពាក្យថា assumption គឺលក្ខខណ្ឌដែលនឹងអាចប្រើប្រាស់ស្ថិតិហ្នឹងហើយលក្ខខណ្ឌហ្នឹងស្អីគេលក្ខខណ្ឌសម្រាប់ច្បាប់ចរាចរណ៍ស្រុកខ្មែរគឺណែងអាយុទាបជាង18ឆ្នាំមិនឲ្យជិះម៉ូតូមិនឲ្យបើកបរអាហ្នឹងគឺជាលក្ខខណ្ឌគឺជា assumption ហើយបើយើងឲ្យកូនក្មេងអាយុ10ឆ្នាំទៅបើកបរពេលមានគ្រោះថ្នាក់គឺគេរករឿងម៉ែឪហើយគេបន្ទោសម៉ែឪហើយបើគិតពីច្បាប់ខុសច្បាប់ហើយម៉ែឪអ្នកទទួលហើយអាខាងក្រោមនេះវាជាលក្ខខណ្ឌដែរប៉ុន្តែលក្ខខណ្ឌប្រាប់ក្នុងន័យផ្សេងលក្ខខណ្ឌដែលប្រាប់ថាអូខេ model នេះអាចប្រើបានហើយ model នេះ valid ហើយសម្រាប់បរិបទដែលអ្នកស្រាវជ្រាវកំពុងតែសិក្សាមិនដែរអ្នកគ្រូគ្រូដំបូងយើងបង្កើត modelបន្ទាប់មកទៀតយើងតែអា Samson ហើយបន្ទាប់មកទៀតបានយើងតែហៅ Kai Swear ហ្នឹង Yes អានេះរៀងពិបាកបន្តិចណាពេលធ្វើប៉ុន្តែវគ្គក្រោយគ្រូខុំកំពុងតែប្រកាសហើយមានអីទៅស្ដាប់គ្រូខុំទៅគាត់បានឲ្យទាំងអស់រហូតមកដល់ហ្នឹងនេះប៉ុន្តែ model របស់យើងដែលចង់ធ្វើគឺ3ដុំធំធំនេះអា3ដុំធំធំនេះជាទូទៅវាមានគេវាស់នៅបរទេសរួចអស់ហើយបន្សួរថានៅក្នុងបរិបទខ្មែរហើយជាពិសេសនៅក្នុងបរិបទអីគេបរិបទគ្រូកបរិបទគ្រូសាស្ត្រសំដៅបរិបទគ្រូសាស្ត្រនេះបរិបទគ្រូសាស្ត្របរិបទគ្រូសាស្ត្រត្រូវយកអស់ហ្នឹងមក validate សាថ្មីបើមិនដូច្នោះទេវាប្រើមិនបានទេវាហាក់បីដូចជាវាហាក់បីដូចជាយកអញ្ជិញអីគេយកអញ្ជិញថ្លឹងឡានរាប់សិបតោនហើយមកថ្លឹងប្រហុក2 3ខាំតោះនេះអ្នកគ្រូខ្ញុំមកសួរយល់ឲ្យកន្លែង Samsung យើងយកមកតេស Model ហ្នឹង
ចង់ដឹងថាយើងធ្វើម៉ូដែលហ្នឹងត្រូវអត់ដល់ពេលមានពីរលក្ខណៈអ្នកគ្រូលក្ខណៈរបស់វាលក្ខណៈទី1គឺដើម្បីប្រើស្ថិតិនឹងបានតលតែមាន1 2 3 4អាហ្នឹងជាលក្ខណៈដែលបើវាគោរពលក្ខណៈហ្នឹងទើបយើងប្រើស្ថិតិឈ្មោះហ្នឹងបានតោះនេះអ្នកគ្រូដូចនិយាយមិញអញ្ចឹងថាដើម្បីឲ្យអ្នកឯងអាចបើកដើម្បីឲ្យអ្នកឯងបើកបោយានយន្តបានតើតើអ្នកអាយុ18ឆ្នាំអមែនណាអញ្ចឹងសួរថាក្រោម18ឆ្នាំបានអត់បានចេះតែបើកតែក៏មានបញ្ហាក៏មានបញ្ហារឿងធ្ងន់ធ្ងរជាជាងអ្នកដែលគេត្រូវច្បាប់តើអ្នកលោកគ្រូសាក់ស្គាល់តែខ្លួនគេតសេពីកន្លែងអាសាំសិនគេតាស់ម៉ូដែលនោះតិចបានឯងលោកគ្រូគេសេថាម៉េចទៅវិញមិនបានយ៉ាងនេះគ្រូនេះគេប្រាប់ថាមុននឹងរ៉ាន់សុធិតិដែលមានឈ្មោះថា CFA គេត្រូវធ្វើនេះរហូតមកដល់នេះលោតមកដល់នេះទៀតអ្នកមកមកទីខូលីរីនឹងទៀតលោកគ្រូបាទclear ទាំងអស់នេះគឺបញ្ជាក់ពី assumption ហើយពាក្យថា assumption វាមិនមែនមានតែ normal មួយទេវាមាន normal ផងនៅក្នុងនេះវាមាន multi collinearity ផងដល់នេះមានពីរចំណុចសំខាន់អឺគ្រូនៅឆ្ងល់អីទៀតអានេះប្រាប់ថានេះតើតើមានពីរចំណុចហ្នឹងយ៉ាងហោចណាស់បានគេប្រើ CFA បាទដល់នៅក្នុងកំឡុងពេលដែលប្រើ CFA គេប្រាប់ថានេះតលតែយើងព្យាយាមរ៉ាន់ឲ្យតួលេខចេញមកបែបហ្នឹងទៅគេថា model ហ្នឹងប្រើកើតនៅក្នុងបរិបទខ្មែរឧបករណ៍ហ្នឹងប្រើកើតនៅក្នុងបរិបទខ្មែរអូខេណាជារឿងលក្ខខណ្ឌដូចគ្នាប៉ុន្តែលក្ខខណ្ឌដែលនិយាយរឿងដាច់ដライពីគ្នាលោកគ្រូ Multi Collinearity ហ្នឹងចង់និយាយថាវាមានតំណាក់តំណងច្រើនដើម្បីធ្វើឲ្យ dependent variable ហ្នឹងប្រែប្រួលមែនលោកគ្រូពាក្យថា Multi Collinearity នៅពេលដែល correlation រវាង variable ពីរឬច្រើនមានតម្លៃលើសពី 0.83 ឡើងទៅ 0.83 ឬ 0.85 ឡើងទៅនេះលេខនៅនេះស្អាតទេ 0.85 បើមាន variable មួយគូណាដែលមាន correlation លើសពីហ្នឹងគេចាត់ទុកថាវាមាន multi collinearity ហើយពាក្យថា multi collinearity មានន័យថា variable ពីរមែនប៉ុន្តែមានគុណលក្ខណៈសឹងតែដូចគ្នាអញ្ចឹងដើម្បីកុំឲ្យវែងឆ្ងាយគេលុប variable មួយចោលទៅវាលែងកើតអីហើយខ្លីខ្លីជាដំណោះស្រាយគេចង់បានវាត្រឹម 0.85 បើមានអាណា 0.83 គេលុបអាហ្នឹងចាញ់លោកគ្រូអេពាក្យថា correlation ក៏មានvariable ចាប់ពី2ឡើងទៅអញ្ចឹងបើ2ហ្នឹងវា relate គ្នាលើសពីតម្លៃដែលកំពុងតែ highlight នេះគ
គេលុប1ក្នុងចំណោមទាំង2ហ្នឹងចោលវិធីងាយៗមានវិធីច្រើនមិនមែនមានតែ1ហ្នឹងមិនវិធីងាយគេធ្វើបែបហ្នឹងអញ្ចឹងមានន័យថា variable 2ហ្នឹងវាឡើង2ទៀតហើយវានៅសល់តែ1ឯងសម្រាប់យកទៅប្រើតចាលោកគ្រូចាលោកគ្រូបើសិនបើមានករណីបែបហ្នឹងកើតឡើងហើយបន្តមកទៀតគេចាញ់ពាក្យអញ្ញាញ៉ៃមកទៀតទៅលោកគ្រូនេះ FVE ហើយនឹង MSY ហ្នឹងអាហ្នឹងគេចង់តែឲ្យគេទៀតលោកគ្រូគេគេ AVE ASE មែនទេលោកគ្រូ AVE ASE MSY នេះតាមពាក្យវាហ្មងនេះគ្រូអត់បាក់អីទេតាមពាក្យតាមពាក្យដែលនៅពេលដែលគេនិយាយពី validityមាន validity ចំនួន17 validity នោះយើងអាចហៅទៅមួយម៉ាត់ទេប៉ុន្តែនៅក្នុងការរ៉ាន់រហូតមកដល់ CFA នេះយើងត្រូវ check validity ប្រហែលជា4ទៅ5 validity មុននឹងមកដល់អស់នេះមាន content validity phase validity ហើយមកដល់ដែលលោកគ្រូអ្នកគ្រូកំពុងតែមើលនេះគេឲ្យឈ្មោះថា construct validity នៅក្នុង construct validity គេនឹងមាន check discriminant validity ហើយនឹង predictive validity ប្រមាណហើយប្រមាណហើយ validity ដែលរាប់មិញដល់សល់12ទៀតអា12ហ្នឹងចាំដាច់ដែលឡែកចុះប៉ុន្តែសម្រាប់ថ្ងៃនេះស្កល5យ៉ាងហោចណាស់តើនេះ test validity ហើយបានយកមក test ABA MSV ASE ទៅនេះនេះនេះអា2ហ្នឹងអា2ហ្នឹងឈ្មោះវាវាចង្អុលបង្ហាញពី discriminant ដូចតែខ្ញុំប្រាប់មិញមិញហ្នឹងណាអូអាហ្នឹងយើងធ្វើមកយ៉ាងថាគេប្រើ validity មួយណាទៅលោកគ្រូឬក៏ធ្វើយូរទៅបានដឹងត្រូវរកទាំង2ហ្នឹងនៅពេលដែលយើងធ្វើនៅពេលដែលយើងធ្វើត្រូវរកទាំង2ហ្នឹងអូលោកគ្រូជួយទៅសរសេរដាក់ក្នុង Telegram ផងមកនៅគ្រូខ្លាច់ផ្លិចអាវ៉ាលីនឹងនិយាយទៅអត់សូវចេះស្គាល់អាពាក្យ keywords ទេទៅនៅក្នុងលោកគ្រូទៅអានទៅកាន់តវល់ទៅវល់ទៅអ្នកគ្រូអ្នកគ្រូកំពុងរៀននៅណាដែរទេឥឡូវឬមួយយ៉ាងកំពុងហ៊ាន master លោកគ្រូហើយចង់ទៅទៅសរសេរទៅហើយចង់ចេះមើលគេថាឲ្យយើងមើលឲ្យច្រើនដើម្បីយើងទៅសរសេរបានណោះមើលច្រើនមកមើលឲ្យយល់ផងអ្នកគ្រូរៀន master រៀននៅសាលាណាហ៊ាននៅសាលាធម្មតាលោកគ្រូគ្រូសួរដល់ឈ្មោះសាលាទីគាត់ដល់ឈ្មោះសាលាក៏នៅវត្តសុខឥឡូវមិនប្រាប់កាហេចោះប៉ុន្តែគេបរៀន research ដែរទេពេលដែលរៀន master ដោយភាច្រើនគេដោយសារតែខ្ញុំរៀនខាង finance របស់ខោណលោកគ្រូអញ្ចឹងទៅភាច្រើនគេអត់ភាច្រើនគេ focus ឲ្យខ្ញុំមើលតែខាងរូបមន្តរបៀបកាត់លេខ econometric ណាលោកគ្រូគេឲ្យតែមើលអាហ្នឹងហើយអា research ហ្នឹងគេមិនជួយឲ្យមើលផងអតាមពិតមាន research ដូចតែគ្នាឯងអ្នកគ្រូគ្រាន់តែ
អ្វីដែលយើងទៅចែកគ្នានៅត្រង់នេះវាអត់សូវចំជាមួយនឹង research ក្រុមអ្នកគ្រូធ្វើទេពីព្រោះពេលដែលគេពិនិត្យ tool តាមបែបដែលខ្ញុំកំពុងតែបង្ហាញគឺពពួក social science ហើយនិង behavioral science រួមទាំងអប់រំហើយទាំងអស់នេះពេលដែលគេប្រើជាមួយនឹងអធិចិត្តវិទ្យាឬពពួកអធិដែលយើងឲ្យឈ្មោះថា soft skill ឬយើងហៅថា 21st century skill ប្រសិនបើនៅក្នុងរឿងសេដ្ឋកិច្ចនៅក្នុងរឿងពាណិជ្ជកម្មធ្វើពាក់ព័ន្ធទៅនឹង soft skill ធ្វើពាក់ព័ន្ធទៅនឹងអត្តចរិតមនុស្សបុគ្គលិកលក្ខណៈមនុស្សចិត្តមនុស្សអ្នកអាចនឹងត្រូវប្រើតែបើមិនធ្វើពាក់ព័ន្ធនឹងរឿងចិត្តមនុស្សទេអ្នកគ្រូមិនចាំបាច់ខ្វល់ក៏បានដែរបាទនោះវាញ៉ៃញ៉ៃទៅលោកគ្រូចាញ់មកសត្វតាពាក្យកលឹះវាមួយមួយចឹងហើយមើលយូរទៅកាន់តែលេកាន់តែច្រើនទៅច្រើនទៅដល់ចឹងទៅមើលឡើងយល់បាទវល់វល់តែចឹងទៅបានចង់មាន basic ខ្លះចឹងគេលោយកទៅមើលនោះឆាប់យល់ហ្នឹងលោកគ្រូអូអានោះវាមានតាមស្ថិតិរ៉ាន់អីចឹងដែរញ៉ៃញ៉ៃ chi square អី p by u អីហ្នឹងប្រមុនឯងញ៉ៃញ៉ៃអញ្ចឹងខ្ញុំគិតថាប្រហែលជាគេធ្វើ research ពាក់ព័ន្ធទៅនឹងមនុស្សដូចតែគ្នាហ្នឹងបានមានតម្លៃអស់ហ្នឹងនៅខាងសេដ្ឋកិច្ចគេមានស្ថិតិដែលសម្បូរបែបជាងខាងអប់រំផងសម័យកាលដែលគេយកទៅ predict ក៏មិនមែនជាសម័យកាលបន្ទាត់សិក្សាដែរជាសម័យកាល sinusoid ជាសម័យកាល logarithm ជាសម័យកា exponential ហ្នឹងលោកគ្រូច្រើនមើលអត់យល់ច្រើនខុសពីនៅអប់រំភាគច្រើនមើលទៅសម័យកាលបន្ទាត់ទេភាគច្រើនណាអញ្ចឹងឥឡូវចេះចោះអ្នកគ្រូឆ្ងល់អីចាំសួរ word by word ក៏បានដើម្បីកុំឲ្យខាតពេលលោកគ្រូអ្នកគ្រូនៅក្នុងនេះចា៎បើសិនបានអ្នកគ្រូបើសិនបានអ្នកគ្រូចង់សួររឿងចំពោះអមតាអាន paper ទៅវាជួបពាក្យស្អីដែលមិនយល់អាចសួរបានខ្លះខ្លះខ្ញុំមិនជឿជាក់ថាខ្ញុំឆ្លើយបានទាំងអស់ទេព្រោះវាខុស feel ប៉ុន្តែនឹងព្យាយាមអ្វីដែលអាចឆ្លើយបានទៅឆ្លើយប្រាប់អ្នកគ្រូហើយឡោមផុតផ្ញើ paper នឹងមកផងចារកោចាប់ paper នឹងមកហើយ highlight មកខ្ញុំថាបើទៅចែកត្រង់នេះប្រាប់អ្នកគ្រូមិនជីត្រង់នេះខ្ញុំគិតថាអត់នៅអាចអត់គ្រប់ហើយអ្នកតន្ត្រីអាចជាតាមស្ដាប់អត់ទាន់វល់ពេញទៅនឹងគ្រប់តែគ្នាអញ្ចឹងសុំអញ្ចឹងវិញល្អជាងអ្នកគ្រូចារកោអរគុណ feel ខុសគ្នាអញ្ចឹងអាចជាពិបាកអញ្ចឹងតែគាត់តែពូស្ដាយសរសេរទៅវាតែមួយដែរលោកគ្រូបានថាបើបានយល់អានេះបើអាននោះប្រហែលស្រួលដែរអញ្ចឹងឯងលោកគ្រូខ្ញុំជឿថាឲ្យទៅធ្វើពាក់ព័ន្ធទៅនឹងចិត្តមនុស្សវៀតណាមរួចឯងនៅតែពួកអស់ហ្នឹងស្ដាយតែសេផេផតស្ដៀងស្ដៀងតែគ្នាគ្រាន់តែនោះវាវេទនារូបមន្តទៅលោកគ្រូវេទនារូបមន្តអូខេអញ្ចឹងសុំទៅមេរៀនតែម្ដងណា
អឺយើងថ្ងៃមុនដល់ two way anova ហើយខ្ញុំត្រុសត្រុសសារឡើងវិញទីហើយយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាតែម្ដងបាទនេះ two way anova វាអត់មានអីចម្លែកទេដូចជាអ្វីដែលលោកគ្រូអ្នកគ្រូធ្លាប់ដឹងមកហើយគេហៅថា one ហៅថា two គឺគេរាប់ចំនួន iv បើវាមាន1គេហៅ one way បើវាមាន2គេហៅ two way អញ្ចឹងវាអត់ប្រមាទទេហើយអ្វីដែលសំខាន់នោះពេលដែលនិយាយអំពីពាក្យថា wash iv ដាច់ខាតត្រូវតែ wash នៅក្នុងលំដាប់ category call data ចំណែក dv wash នៅលំដាប់ scale ឬ continuous ក៏បានដែរ nature នៃតកូលវ៉ាវ៉ាកតុយនេះ nature របស់វាគឺប្រៀបធៀបឬពិនិត្យមើលភាពខុសគ្នារវាងក្រុមឬពិនិត្យមើលអតិពលនៃ IV ដែលមានលើ DV ក៏បានដែរពិនិត្យមើលអតិពលរបស់ IV ដែលមានលើ DV អញ្ចឹងក្នុងករណី two way ANOVA នេះគេចង់ដឹងថាតើ IV ចំនួន2ធ្វើឲ្យ DV ខុសគ្នាដែរឬយ៉ាងណាអាចជា IV 1ធ្វើឲ្យខុស IV 1ទៀតមិនធ្វើឲ្យខុសឬអាចធ្វើឲ្យខុសទាំងពីរក៏ថាបានឬអាចជាមិនខុសគ្នាទាំងពីរក៏ថាបានអញ្ចឹងវាអាស្រ័យទៅលើស្ថានភាពហើយប្រសិនបើគេយកស្ថិតិបែបនេះទៅគំត្រូល researchអាចមាន research ពីរប្រភេទដែលនឹងអាចស័ក្តិសមជាមួយនឹងស្ថិតិបែបនេះទី1គឺ experimental research អាចយកស្ថិតិប្រភេទប្រៀបធៀបបែបនេះយកទៅប្រើប្រាស់បានទី2គឺពពក causal comparative វាមិនមែនជា experimental research ទេប៉ុន្តែយើងទៅមើលពីf នៃស្ថានភាពនៃភាពខុសគ្នារបស់ IV ដែលមានឥទ្ធិពលទៅលើ DV ដូចគ្នាតែយើងអត់ទៅបានយើងអត់បានទៅធ្វើ experiment ទេអមែថាដូចនាពេលបច្ចុប្បន្ននេះលោកគ្រូអ្នកគ្រូចង់ដឹងថាតើកូនសិស្សដែលរៀនសាលាឯកជននិងសាលារដ្ឋថ្នាក់ទី12មាន critical thinking ខុសគ្នាអត់លោកគ្រូអត់បានធ្វើ experimental research ទេប៉ុន្តែលោកគ្រូទៅមើលប្រព័ន្ធ nature នៃសាលារដ្ឋនិង nature នៃសាលាឯកជនវាអត់ដូចគ្នាទេវាអត់ដូចគ្នាទេ critical thinking មានខុសគ្នាអត់អមថាលោកគ្រូអ្នកគ្រូសង្ស័យលោកគ្រូអ្នកគ្រូអាចធ្វើបានលោកគ្រូអ្នកគ្រូមិនចាំបាច់ខ្វល់ដល់ទៅ critical thinking ទេគ្រាន់តែចង់ដឹងថាកូនសិស្សរៀនសាលារដ្ឋនិងសាលាឯកជនមួយណាប្រកែកជាងក៏លោកគ្រូអ្នកគ្រូអាចប្រៀបធៀបបានដែរប៉ុន្តែបើស្ថានភាពជាក់ស្ដែងដឹងលោកគ្រូហ៊ាន report អត់ទេណាបើគិតពីស្ថានភាពជាក់ស្ដែងហ៊ាន report អត់អាហ្នឹងជារឿងដាច់ដែលប៉ុន្តែសួរថាបច្ចេកទេសនៃស្ថិតិបែបនេះវាយកទៅគ្រប់គ្រង research design ប្រភេទណាគឺមានគោលមាន2ណាសំខាន់បំផុត
ចឹងអានេះខ្ញុំអត់និយាយទៀតទេដោយសារវាជារឿងតដែលហើយយើងបាននិយាយកាលពីថ្ងៃមុនរួចហើយអ្វីដែលសំខាន់គឺត្រង់នេះវិធី interpret to way ANOVA មានលក្ខណៈពិសេស2ដាច់ដោយឡែកខុសពី one way ANOVA one way ANOVA យើងអត់មានពាក្យថា interaction ទេយើងក៏អត់មានពាក្យថា main effect ដែរហើយអាពីរហ្នឹងវាមានន័យថាម៉េចហើយវាមានសារៈសំខាន់អីជាមួយនឹង two way ANOVA ពាក្យថា interaction គឺអត្តន័យគណិតវិទ្យាគឺយកវាគុណគ្នាហើយ main effect គឺសំដៅលើ IV នេះមួយបើសិនបើវាជា two way យើងមាន main effect ចំនួន2អញ្ចឹងពេលដែលនិយាយពី interaction គឺមានន័យថា variable 2ហ្នឹងរួមគ្នាមានឥទ្ធិពលទៅលើ DV យ៉ាងដូចបដិសហើយអានីមួយនីមួយដាច់ដោយឡែកមានឥទ្ធិពលយ៉ាងម៉េចឬធ្វើឲ្យ DV ខុសគ្នាបែបណានេះគឺជាអត្ថន័យរបស់ interaction ពាក្យថា interaction គឺរួមគ្នាហើយធ្វើឲ្យ DV ខុសគ្នាធ្វើឲ្យ DV ដូចគ្នាលក្ខណៈនឹងឡើយជាឧទាហរណ៍គឺបែបនេះនេះឧទាហរណ៍ប្រហែលមុនដែរលោកគ្រូប៉ុន្តែនៅត្រង់នេះមាន DV ចំនួន2អាសំទោសមាន IV ចំនួន2គឺទី1មាន gender ទី2មាន age groups ហើយអាត្រង់នេះនៅតដែលគឺ level of incomes អញ្ចឹងគេចង់សួរថាតាបុគ្គលិកនៅកន្លែងការងារនឹងមួយនេះមានកម្រិតប្រាក់ខែខុសគ្នាអត់បើធៀបនឹងភេទព្រមទាំងក្រុមអាយុឬយើងអាចសួរម្យ៉ាងទៀតថាតើភេទនិងក្រុមអាយុមានឥទ្ធិពលចំពោះកម្រិតនៃប្រាក់ចំណូលរបស់បុគ្គលិកដែរឬទេអ្នកគេសួរបែបដូចដែលខ្ញុំលើកឡើងក៏អាចសួរបានដែរអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរ IVDV លោកគ្រូអ្នកគ្រូស្គាល់ហើយអាកន្លែងប្រមូលទិន្នន័យនៅត្រង់នេះលោកគ្រូអ្នកគ្រូអាចឆ្លើយបានមិនអញ្ចឹងមែនអត់តើគេត្រូវប្រើឧបករណ៍អីដើម្បីប្រមូលទិន្នន័យវាអត់ពិបាកទេបើជា questionnaire ទី1គឺសួរភេទទី2សួរក្រុមអាយុទី3សួរប្រាក់ខែយើងជាកម្រងចំនួនឲ្យគេតិចមកកន្លែងកម្រិតប្រាក់ខែក៏ឲ្យគេសរសេរមកក៏បានឬឲ្យហ្នឹងឯងជាទូទៅគឺឲ្យសរសេរនេះប្រមូលទិន្នន័យពេលដែលលោកគ្រូអ្នកគ្រូប្រមូលតាមជាក់ស្ដែងអាចជា hard copy ក៏បានអាចជា online ក៏បានវាមិនទាស់អីប៉ុន្តែសំខាន់ឲ្យដឹងថា variable នីមួយត្រូវប្រមូលអីត្រូវ design យ៉ាងម៉េចទើបឲ្យបានទិន្នន័យឲ្យឆ្លើយតបជាមួយនឹងអ្វីដែលលោកគ្រូអ្នកគ្រូឃើញនៅត្រង់នេះមកខ្ញុំនិយាយប្រហែលហ្នឹងលោកគ្រូអ្នកគ្រូតន់ទេសំឡេងខ្ញុំស្ដាប់ឮច្បាស់ទេលោកគ្រូអ្នកគ្រូច្បាស់លោកគ្រូច្បាស់បាទលោកគ្រូខ្លឹមសារត្រង់នេះមិនដែរអូខេណា
អត់តន់អីលោកគ្រូអូខេអញ្ចឹងសូមអនុញ្ញាតទៅមុខបន្តិចទៀតវាអត់មានអីទេពេលដែលចូលមកវិភាគលោកគ្រូអ្នកគ្រូមើលថា gender នៅទៅណា age groups យើងបានបំលែងរួចហើយ income level នៅត្រង់នេះពិនិត្យមើលវាថាតើវាចូលលក្ខខណ្ឌរបស់យើងទាំងអស់ហើយនៅជាទូទៅបាទនិមិត្តសញ្ញានេះគេដាក់ត្រឹមត្រូវលោកគ្រូអ្នកគ្រូគ្រាន់តែឃើញនិមិត្តសញ្ញាលោកគ្រូអ្នកគ្រូក៏ដឹងដែរថា scale របស់វាគឺជា categorical data ដល់អានេះគឺជា scale data ឬយើងហៅថា continuous អត់ទៅលោកគ្រូអត់ទៅចាំង slide លោកគ្រូឃើញចាំង slide ខ្ញុំខ្ញុំបញ្ជាក់ឃើញទៅលោកគ្រូឃើញឃើញ slide ទៅលោកគ្រូខ្ញុំអត់ឃើញខ្ញុំឃើញលោកគ្រូមិនបានលោកគ្រូចឹងមិនបានអាច live group ហីអាចបានបានទេខ្លះឃើញតែ slide លោកគ្រូឃើញអូខេឃើញខ្ញុំមិនឃើញអញ្ចឹងលោកគ្រូសាក់ live ហើយចូលសាក់ថ្មីលោមើលមើលជិនកាល internet ផងអីផងនេះអញ្ចឹងយើងពិនិត្យមើលតាមលក្ខខណ្ឌនៅក្នុងតារាងបាញ់មិញវាត្រូវលក្ខខណ្ឌអស់ហើយវាមានអីទៀតទេអញ្ចឹងយើងទៅ main cost analysisមិនទីតែម្ដងក៏បានឬប្រសិនបើតិន័យនេះជាតិន័យថ្មីយើងទៅមើល normal បន្តិចនៅទីនេះទៅប្រសិនបើតិន័យហ្នឹងជាតិន័យថ្មីណានេះយើងមកមើល normal កន្លែងនេះបន្តិចមកតែដែលហេតុថានេះយើងមើលរួចហើយវា normal ហើយយើងក៏មិនចាំបាច់ទៅមើលទៀតដែរយើងទៅរ៉ាន់តែម្ដងទៅក៏បានដែរពេលដែលទៅរ៉ាន់តែម្ដងគឺយើងចូលទៅ analyze GLM univariate នោះលោកគ្រូអ្នកគ្រូចាប់ផ្ដើមទាញ income ចូលទៅ dependence variable age cat for មកក្នុង fixed factor ហើយ gender មកក្នុង fixed factor នេះដែលគេឲ្យឈ្មោះថា two way ពីព្រោះមាន variable 2ចូលមកកន្លែង fixed factor ហើយសូមបញ្ជាក់ដែរថាម្ដងនេះលោកគ្រូអ្នកគ្រូលែងអាចជ្រើសរើសយក compare mean បានទៀតហើយតើរ៉ាន់ដោយពាក្យថា compare mean លែងធ្វើបានហើយតើតែលោកគ្រូអ្នកគ្រូចូលមក GLM ទើបអាចទៅរួចតើនេះលោកគ្រូអ្នកគ្រូអង្កាលពី one way anova យើងចូលតាម compare mean ក៏បាន GLM ក៏បានវាអត់តោះទេតែមកដល់ two way ពឹបដាច់ខាតត្រូវតែមក GLM គូអា GLM ហ្នឹង GLM ហ្នឹងមានន័យថាម៉េចគូតាមពាក្យមកលោកគ្រូជា model សម័យកាលបន្ទាត់ទូទៅអាណូវ៉ាហ្នឹងពេលដែលយើងធ្វើប៉ះសិនបើយើងសរសេរសម័យកាលវាមានទំនាក់ទំនងជាបន្ទាត់ពេលដែលយើងនិយាយពីអភេពេលដែលយើងនិយាយពីទំនាក់ទំនងវាត្រូវឆ្លងសញ្ញាស្មើមិនចឹងមែនអត់លោកគ្រូy ស្មើ ax + b អាហ្នឹងគឺសមីការបន្ទាត់ចុះសមីការមិនមែនបន្ទាត់សមីការអីគេសមីការ y ស្មើ a ស្វ័យគុណ x + 2អាហ្នឹងស្អីគេអ y ស្មើនឹង a + b x ស្វ័យគុណ eអានឹងជាសម័យកាអីគេអូហែមកណាលោកគ្រូ
សមីការរបស់យើងមានសមីការបន្ទាត់សមីការ degree ទី1សមីការ degree ទី2នៅចាំបាននេះមានសមីការ exponential សមីការ parabola សមីការ logarithm លោកគ្រូអ្នកគ្រូនៅចាំបានអត់តែកុំខ្វល់យើងខ្វល់នៅពេលនេះគឺសមីការបន្ទាត់ឬសមីការ degree ទី1គ្រូកណិតនៅនេះស្អាប់ហើយពីណាអត់ចេះទៅសួរគ្រូមុតខ្ញុំជិលឆ្លើយហើយគ្រូមុតគ្រូកណិតអញ្ចឹងកុំនិយាយកណិតច្រើនតែគ្រូមុតសួរទៅឆ្លើយអត់ចេញថាលេងណាលោកគ្រូរឿងរបស់យើងគឺជាសមីការបន្ទាត់លោកគ្រូសមីការបន្ទាត់នោះមានន័យថាវាស្ថិតនៅក្នុង regression model គ្រូតែសុំសុំម្ដងទៀតលោកគ្រូលោកគ្រូចង់និយាយថាសមីការបន្ទាត់ដែលយើងធ្វើ ANOVA ឬក៏ two way ANOVA វាស្ថិតនៅក្នុង model នៃ regression គ្រូវិញអត់ regression ក៏ជាសមីការបន្ទាត់ដែរលោកគ្រូនឹងលោកគ្រូតន់ពី ANOVA ក៏ជាបន្ទាត់ពីងខុសគ្នាមិនវិញលោកគ្រូបាទបាទចង់និយាយថាតំណតំណងពីងខុសគ្នាមិនវិញឬក៏អូបើប្រើពាក្យបើប្រើពាក្យវាខុសគ្នាត្រង់ថា regression វាប្រើពាក្យថា predict មានន័យថាព្យាករណ៍ x ព្យាករណ៍ y តែនៅក្នុង ANOVA វិញ y ខុសគ្នាអាស្រ័យលើ x y អាចទទួលឥទ្ធិពលដាច់ដោយឡែកពីគ្នាដោយសារតែ x ឧទាហរណ៍បើ y ជាបន្ទុកគណិតវិទ្យាហើយ x គឺជាភេទនោះយើងនឹងអាចចង្អុលបង្ហាញថាតើភេទប្រុសឬភេទស្រីដែលរៀនគណិតបកាយជាងចឹងគេនិយាយពីឥទ្ធិពលរបស់ភេទដែលមានទៅលើគណិតវិទ្យាក៏អាចនិយាយបានឬយើងអាចនិយាយបានថាទុកគណិតវិទ្យាខុសគ្នាអាស្រ័យលើភេទតែ regression ប្រាប់ថា x ជាតួ predict y តើណាលោកគ្រូតើណាលោកគ្រូតើណាគេក៏យល់ដល់គិតពីសមីការវាជាសមីការបន្ទាត់ដូចគ្នាទេពេលដែលទៅសេណាអញ្ចឹងភាពខុសគ្នារបស់វាទាំងពីរគឺអញ្ចឹងប្រៀបធៀបអាចប្រើពាក្យថាខុសគ្នាអាស្រ័យឬឥទ្ធិពលនៃ IV លើផ្នែកណាមួយលើប្រភេទណាមួយមានឥទ្ធិពលលើ DV ជាងប្រភេទដតីឧបមាណាក៏បានដែរតែនៅក្នុង regression ខ្លះលោកគ្រូអ្នកគ្រូអាចនឹងលើពាក្យថាមានឥទ្ធិពលដែរប៉ុន្តែមានឥទ្ធិពលនៅក្នុង regression គឺសំដៅលើតួ continuous ដែលមានឥទ្ធិពលលើ continuous ខុសពីឥទ្ធិពលនៃ category ដែលមានលើ continuous
ខ្ញុំនិយាយអញ្ចឹងស្ដាប់តន់ទេ continue សុំសុំម្ដងទេលោកគ្រូដូចអត់តន់កន្លែងឥឡូវទៅ word ហ្មងស្រួលជាស្មីការបន្ទាត់ខុសគ្នាតាមម៉ាត់ទេរវាង ANOVA ជាមួយនឹង regression ណាពេលដែលយើងសរសេរ y ស្មើនឹង ax plus b ហើយនេះខ្ញុំបាយរៀបរាប់ហើយណាប្រសិនបើយើងនិយាយអំពី ANOVA វិញប្រសិនបើយើងនិយាយពី ANOVA វិញយើងអាចនិយាយបានថា x សំទោស y differ នេះជាវិធី interpret ទី1វិធី interpret ទី2គឺ x any x influence y any x នេះសំដៅលើ category សំដៅលើ category អញ្ចឹងអាចជា category ណាមួយដែលធ្វើឲ្យតែធ្វើឲ្យ y ហ្នឹងខុសគ្នាដូចយើងនិយាយមិញអញ្ចឹងថាបើសិនបើយើងចង់ដឹងថាសិស្សប្រុសនិងសិស្សស្រីមួយណារៀនវិទ្យាសាស្ត្របកកែជាងអញ្ចឹងភេទហ្នឹងជាតួកំណត់ដែរថាតើភេទមួយណារវាងប្រុសនិងស្រីដែលរៀន science បកកែជាងតួ regression ទៅសេសម័យការដូចគ្នាតែពេលដែលនិយាយគឺនិយាយថា x predicts y អាហ្នឹងជា goal គឺនិយាយបែបហ្នឹងឬ x influence y តែ complex ថា x នៅត្រង់នេះដាច់ខាតត្រូវតែជា scale ឬត្រូវតែជា continuous ឃើញទេវាខុសគ្នាតែត្រង់នេះបន្តិចទេខុសគ្នាតែជា category តែនឹងខុសគ្នាតែជា continuous ទេតោះអានេះលោកគ្រូបើប៉ុណ្ណឹងលោកគ្រូអានឹងបើសិនជាយើងប្រើពាក្យឧទាហរណ៍បើយើងប្រើអនុវាយើងចំណាំថានឹងវាប្រើជា category ហើយដល់ពេល regression យើងប្រើមាន scale មាន continuous ចុះលោកគ្រូបើមួយទៀតបើពាក់ព័ន្ធជាមួយនឹង relationship អញ្ចឹងវាអូពេលដែលគេប្រើពាក្យថា relationship មានអត្ថន័យ2នៅក្រោយខ្នងលោកគ្រូអាចជា prediction បែបនេះក៏បាន
ឬអាចមានតួនាទីត្រឹមតែអាចមានត្រឹម correlate នេះបើប្រើភាសាថា correlational research វាមានអត្ថន័យទី1គឺ predict ដូចដែលយើងនិយាយនៅត្រង់នេះអត្ថន័យទី2គឺ correlation យកគ្នាតែម្ដងតោះមែនលោកគ្រូអញ្ចឹងពេលដែលនិយាយពាក្យថា correlational research មានអត្ថន័យ2នៅក្នុងនោះលោកគ្រូជា predict ផងជា correlation ផងងូអានៃ regression អា x ហ្នឹង iv អាហ្នឹងជា x ជាindo ជានេះអញ្ចឹងបាទនិយាយឡើងបើយើងហៅអញ្ចឹងក៏ហៅបានដែរលោកគ្រូហៅបានអញ្ចឹងហៅបានចា x ហ្នឹង x ហ្នឹងវាមានអត្តពលលើ y ហើយវាជាអង់ដូជានេះ indo ជានេះ no no ខ្ញុំឆ្លើយលោកគ្រូមិញខុសទេណាជា xo ដល់ពេល y បានជា indoបាទចឹងខ្ញុំដូរជួយទៅសេនឹងតិច indo iso អរគុណគូអីហ្នឹងជា iso iso ហ្នឹងវាមានអត្តពលលើគេចឹងបាទដល់ពេល y ឲ្យឈ្មោះថា endoណាជារឿងតែមួយឯងលោកគ្រូគ្រាន់តែ research design អញមើលខុសគ្នាគេដាក់ឈ្មោះឲ្យខុសគ្នាហើយឈ្មោះទាំងអស់ហ្នឹងជាទូទៅបើហៅពឹបបើគេអ្នកដឹងណាគេដឹងថា research design បែបណាមិនចាំបបាក់សួរឯងថា research design ហ្នឹងជាស្អីគេហៅ endogenous ហៅ exogenous ពឹបគេដឹងតែជា correlational researchឬជា research ដែលត្រូវប្រើ statistics ដែលមានឈ្មោះថា structural equation modeling ខ្ញុំនៅបកមិនចេញនៅឡើយទៅទៅ paper គូខំគូបង្ហាញមិញតិចមើលគូបាទទៅចំណងជើងវិញនេះចំណងជើងអញ្ចឹងអា teaching style ហ្នឹងជាអាហ្នឹងបើយើងមើលតាម diagram គាត់អាហ្នឹងមានអត្តពលលើ learning motivation ហើយ academic engagement អញ្ចឹងអា teaching style ហ្នឹងជា IV ជា XO ជានេះបាទជ័យគូបាទត្រូវណាបាទចាំចាប់ដើមច្បាស់តិចតិចណាលោកគ្រូបាទគ្រូបាទអរគុណគ្រូ
ហើយ style នៃការសរសេរ title បែបនេះគេឲ្យឈ្មោះថា double heading ហើយសុំទោស double title មិនមែន double heading ទេ double title នេះសរសេរ research លោកគ្រូសង្កេតមើលមាន12ឯង title របស់វាទី1គឺ single title ហើយនឹង double title នេះ double គឺមានអញ្ចឹងអញ្ចឹងលេងអីណាលោកគ្រូមានអីទៀតទេលោកគ្រូតើកន្លែងលោកគ្រូសេណូតវើតិចទៅផ្លែខ្ញុំសុំមើលផ្លែផ្លែវើលោកគ្រូបាទអរគុណបាទយល់ហើយលោកគ្រូបាទបាទច្បាស់ហើយណាโอเคអញ្ចឹងសូមមកត្រង់នេះមកត្រង់នេះពាក្យថា two way មានដូចដែលតែកតដែលតដែលគឺមាន age care for មាន gender ប៉ុណ្ណឹងយើង ok តែម្ដងក៏មិនទាស់អីដែរយើង ok សិនទៅដើម្បីបានតម្លៃនេះមកពេលដែលយើងត្រូវមើលលោកគ្រូត្រូវចាំថា interpretation មាន2ចំណុចចំណុចទី1គឺត្រូវមកមើល interaction មុនបន្ទាប់មកបានលោកគ្រូអ្នកគ្រូត្រូវទៅមើល main effect អញ្ចឹងអាប្រអប់ពណ៌ក្រហមដែលចេញបិញមិញនេះអាប្រអប់ពណ៌ក្រហមនេះគេឲ្យឈ្មោះថា interaction effect មានន័យថា IV ទាំងពីរហ្នឹងរួមគ្នាហើយធ្វើឲ្យDV អាចជាខុសគ្នាឬមិនខុសគ្នាបន្ទាប់ពីមើលអានោះប្រសិនបើលោកគ្រូអ្នកគ្រូឃើញតម្លៃបែបនេះនេះឃើញតម្លៃបែបហ្នឹងគេឲ្យលោកគ្រូទៅមើល main effect បន្តគេឲ្យលោកគ្រូទៅមើល main effect បន្តតែប្រសិនបើអាត្រង់នេះវាស៊ីលោកគ្រូកំបាច់ខ្វល់ដែរលោកគ្រូ interpret យកតែម្ដងនេះបើសិនបើមើលទៅវាអត់ស៊ីមានន័យថាលោកគ្រូអ្នកគ្រូត្រូវមកមើល main effect ទាំងពីរហើយ interpret តាមជាក់ស្ដែងនៅលើ main effect ទាំងពីរតែបើអាត្រង់នេះស៊ីគេលែងមើលហើយគេ interpret យកតែម្ដងហើយពេលដែល interpret ដោយអាកន្លែងនេះគេ interpret ថាកម្រិតនៃប្រាក់ចំណូលរបស់បុគ្គលិកខុសគ្នាអាស្រ័យលើឧទាហរណ៍ខុសគ្នាដោយប្រភេទអាយុអ
ាស្រ័យលើភេទឬខុសគ្នាដោយភេទអាស្រ័យលើប្រភេទនៃអាយុលោកគ្រូអ្នកគ្រូស្ដាប់តើទេស្ដាប់តើអត់សូមអរគុណនៅពេលដែលត្រង់នេះស៊ីកនៅពេលដែលត្រង់នេះស៊ីកគេប្រាប់ថាប្រាក់ចំណូលកម្រិតនៃប្រាក់ចំណូលរបស់បុគ្គលិកខុសគ្នាអាស្រ័យលើភេទឬខុសគ្នាអាស្រ័យលើប្រភេទអាយុតែក្នុងករណីដែលយើងមើលនេះយើងអត់ interpret អីទេយើងនៅស្ងៀមហើយយើងមក interpret main effect ទាំងពីរបែបនេះបង្ហាញឲ្យឃើញថាភេទក៏មានឥទ្ធិពលទៅលើកម្រិតប្រាក់ចំណូលហើយប្រភេទអាយុក៏មានឥទ្ធិពលទៅលើប្រាក់ចំណូលអាហ្នឹង interpret តាមបែបទី1 interpret តាមបែបទី2គេប្រាប់ថាប្រាក់ខែរបស់បុគ្គលិកខុសគ្នាតាមភេទព្រមទាំងខុសគ្នាតាមប្រភេទអាយុនេះ interpret បែបហ្នឹងក៏បានដែរហើយដូចជម្រាបអញ្ចឹងថានេះគ្រាន់តែជាតារាងដែលឲ្យឈ្មោះថាជាតារាងដែលយក format APA 7យកមកទៅ say ឯងតែអ្វីដែលយើងត្រូវ interpret មែនតើនេះគឺអក្សរខាងក្រោមតើណាលោកគ្រូអ្នកគ្រូដូចខ្ញុំនិយាយមិញឯងប៉ុន្តែ interpret ខាងក្រោមហ្នឹងអាច interpret បានពីរយើងអាចនិយាយងាយៗថាភេទក៏មានឥទ្ធិពលលើប្រាក់ចំណូលប្រភេទអាយុក៏មានឥទ្ធិពលលើប្រាក់ចំណូលឬយើងអាចនិយាយបានថាឬយើងអាចនិយាយបានថាប្រាក់ចំណូលរបស់បុគ្គលិកខុសគ្នាអាស្រ័យលើភេទហើយក៏ខុសគ្នាដោយអាស្រ័យលើប្រភេទអាយុសំណួរសួរថាវិភាគប៉ុណ្ណឹងចប់ហើយនៅវិភាគប៉ុណ្ណឹងចប់ហើយនៅលោកគ្រូអ្នកគ្រូថ្ងៃមុនខ្ញុំបានជម្រាបលោកគ្រូអ្នកគ្រូឲ្យសង្កេតនៅកន្លែងនេះនេះសង្កេតនៅកន្លែងនេះ Degree of Freedoms អានេះខ្ញុំបាច់ធ្វើតអត់ទៀតទេអានេះតាមពិតមិនបាច់ចាំធ្វើតអត់ទៀតទេពីព្រោះភេទវាមានតែ2ឯងបើខុសគ្នាអញ្ចឹងយើងអាចពិនិត្យមើលបានហើយអាចជាភេទប្រុសច្រើនជាងភេទស្រីច្រើនជាងក៏ថាបានដែរទៅមើលតា descriptive statistic ឃើញតែនេះមានរហូតដល់3បើ3បែបនេះយើងចាំបាច់ត្រូវធ្វើ multiple comparison តខ្លីៗគឺអញ្ចឹងពីលោកគ្រូអ្នកគ្រូដឹងហើយថាពេលយើងបែងប្រភេទអាយុយើងបែងវាជា4ប្រភេទអាយុមិនចឹងមែនអត់បើបែងជា4ប្រភេទអាយុយើងក៏អត់ដឹងដែរថាគូអាយុមួយណាដែលខុសគ្នានៅកន្លែងនេះគ្រាន់តែប្រាប់ថាខុសគ្នាទេប៉ុន្តែមិនដឹងថាខុសគូមួយណា
ចឹងយើងចាំបាច់ត្រូវទៅធ្វើ multiple comparison តសម្រាប់អានេះតែសម្រាប់ភេទមិនចាំបាច់ទេចុះបើក្នុងករណីក្នុងករណីដែលអានេះក្នុងករណីដែលនេះអាចជាកម្រិតសិក្សាដែលមាន5កម្រិតសួរថាចាំបាច់ត្រូវទៅធ្វើ multiple comparison ទាំងពីរអត់ Yes ចាំបាច់អានេះអត់ចាំបាច់ដោយសារវាមានតែមួយគូតែបើមានច្រើនគូចាំបាច់ត្រូវតែទៅធ្វើក្នុងករណីដែលកលែងភេទនេះគេដាក់ថាជាកម្រិតគុណវុឌ្ឍិគេគិតប្រមាណថាទៀបជាងថ្នាក់ទី9ទៀបជាងថ្នាក់ទី12បញ្ញាបត្ររងបញ្ញាបត្របញ្ញាបត្រជាន់ខ្ពស់ឧបមាអញ្ចឹងអញ្ចឹងកន្លែងនេះក៏ត្រូវតែទៅធ្វើ multiple comparison ដូចគ្នាអត់ខ្វល់ទេថាជា variable ប្រសិនបើ category នៃ variable នោះលើសពី2ចាប់ពី3ឡើងទៅមានន័យថាយើងត្រូវធ្វើ multiple comparison ទាំង2ហើយលោកគ្រូអ្នកគ្រូតាមខ្ញុំតរនេះកន្លែងនេះតរណាលោកគ្រូខ្ញុំចង់ឲ្យលោកគ្រូបានចែកទៅឃើញទេលោកគ្រូស្ដាប់ខ្ញុំបានណាលោកគ្រូបានលោកគ្រូនេះណាកន្លែងត្រឡប់មកកន្លែង interaction effect នេះយើងក្នុងនោះយើងបើយើងនិយាយពី interaction effect វាមាន gender វាតំណាក់តំណងជាមួយនឹង age group នឹងមិនចឹងលោកគ្រូឯងបាទត្រូវហើយមួយទៀតពាក់ព័ន្ធជាមួយនឹងយើងមើល interaction effect ក្តី main effect ក្តីយើងមើលទៅលើ sig របស់វាចឹងលោកបាទត្រូវលោកគ្រូមានចូលលោកគ្រូបាទលើលោកគ្រូដូចដែលលោកគ្រូមានប្រសាសន៍មិញត្រូវហ៎បន្តែចង់សួរអីទៀតឥឡូវមានសួរលោកគ្រូជាដៃបាទលោកគ្រូមានអីជួយមកលោកគ្រូបាទហើយអ៊ីនធឺណិតនៅគាត់ដាច់បានលោកបាទអូសង្ស័យគាត់ដាច់បាទអញ្ចឹងកណិតនឹងលោកគ្រូសួរខ្លីៗបាទខ្ញុំសួរលោកគ្រូលោកគ្រូខ្លាញ់ interaction ហ្នឹងប៉ះសិនបើយើងគណនាទៅវាអត់ស៊ីកលោកគ្រូអាហ្នឹងយើងអត់ចាំបាច់មើលកន្លែង main effect ណាលោកគ្រូវិញនេះអត់ស៊ីកបែបហ្នឹងហើយដែលត្រូវមើល main effect ហ្នឹងលោកគ្រូនេះបែបនេះគឺហៅថាអត់ស៊ីកអត់ស៊ីកគេត្រូវរកកលមកមើល main effect ទី1 main effect ទី2តើគ្រូតែបើវាស៊ីកត្រង់នេះយើងអត់ចាំបាច់ទៅមើលទេយើងអត់ចាំបាច់ទៅមើល main effect ទេយើង interpret យកតែម្ដង interpret យ៉ាងម៉េចគ្រូឡើយបើសិនទៅ interpret បានពីរលោកគ្រូ interpretឧបមាថាកន្លែងនឹងស៊ីកណា interpret ថាប្រាក់ខែរបស់បុគ្គលិកខុសគ្នាតាមប្រភេទអាយុអាស្រ័យលើភេទឬ
លោកគ្រូអ្នកគ្រូអាច interpret ថាប្រាក់ខែរបស់បុគ្គលិកខុសគ្នាតាមភេទអាស្រ័យលើប្រភេទអាយុចឹងមួយណាធ្វើជាតាមជើងលោកគ្រូបាត់ដែងលើលោកគ្រូទៀតបាត់ហ្នឹងដូចមិញដូចមិញប្រសិនបើវាស៊ីកយើងប្រើពាក្យថាប្រាក់ចំណូល income level អត់លើលោកគ្រូនិយាយអីលោកគ្រូលោកគ្រូបាទជាគាត់ដាច់លោកគ្រូបាទលោកគ្រូដល់ពេលយើងដល់ពេលយើងបរិយាយអញ្ចឹងយើងត្រូវដាក់ប្រភេទតិន័យឲ្យវាជាលេខមែនទេគឺបាននៅក្នុងកណៃហ្នឹងអូអានេះគ្រាន់តែនិយាយជាពាក្យពេចទេប៉ុន្តែដល់ពេលដល់ពេលត្រូវទៅសេត្រូវទៅសេតាមក្បួននេះតដែលហ្នឹងលោកគ្រូនេះនេះត្រូវទៅសេតាមក្បួននេះតដែលប៉ុន្តែលោកគ្រូនៅពេលដែលយើងបរិយាយជាភាសាអង់គ្លេសនៅពេលដែលយើងបរិយាយជាភាសាអង់គ្លេសភាសាគេឲ្យយើងប្រើជា past tense មែនទេលោកគ្រូអឺខ្ញុំគិតថាដូចមិនចាំបាច់ទេលោកគ្រូដូចមិនចាំបាច់ទេចាំយើងព្រោះតាមធម្មតាលើស្ថានភាពបាទអាស្រ័យលើស្ថានភាពទៅបាទមកតែមួយទៀតលោកចង់ឲ្យលោកជួយបញ្ជាក់បន្តិច one way two way ហ្នឹងនៅពេលដែលយើង analyze បានហើយបានជាលទ្ធផលហើយចង់ឲ្យលោកជួយបញ្ជាក់ថាតើយើងគួរតែរត់ទៅមើលអនាគតអញ្ចឹងណាលោកបាទឬក៏យើងនៅតែប្រកាន់ថាមើលលើសិកសិកលហូតនៅនៅតែមួយហ្នឹងលោកគ្រូទូបីប្រមាណវេក៏ដោយកន្លែងដែលយើងត្រូវមកមើលមុនគេគឺជួរនេះស្ដាប់លហូដាច់ដាច់មិញនោះបាទអត់ហ្នឹងណាលោកគ្រូស្ដាប់លហូដាច់ដាច់មិញនោះប្រមាណជួរមិនខ្វល់ទេពេលដែលត្រូវមើលគឺមើលជួរនេះនេះគួរតែខ្ញុំកំពុង highlight រៀងពណ៌ប្រផេះជាងគេនេះគឺជួរ p value ឬជួរ significance តើណែលោកគ្រូនេះមើលត្រង់ហ្នឹងយើងមើលតែមានអីអមើលតាមបន្ទាត់ទៅនេះមើលបន្ទាត់នេះស៊ីអត់អត់ស៊ីបើស៊ីយើងទៅមើល main effect ទី1មើលបន្ទាត់នេះមើលបន្ទាត់នេះហើយទៅមើល main effect ទី2ខ្ញុំរាប់ថាទី1ទី2មួយណាមួយមួយណាមួយមួយណា2ក៏បានដែរប៉ុន្តែយើងត្រូវដឹងថាពាក្យថា two way គឺមានន័យថាមាន IV 2បើអញ្ចឹង two way ដាច់ខាតត្រូវតែមាន main effect 2បើ three way មាន main effect 3អញ្ចឹងមកណាលោកគ្រូលោកគ្រូសុំកាត់លោកគ្រូសុំកាត់លោកគ្រូមួយ
បាទដោយសារពេលដែលសួរទៅវាច្រើនបែបជាងលោកគ្រូស្ដាប់ខ្ញុំបានទេលោកគ្រូបាទបាទបាទលោកគ្រូនេះលោកគ្រូបើសុំសុំមើលអាស្លាយខាងក្រោយមិញអាស្លាយនេះកន្លែង main effect ហ្នឹងលោកគ្រូពាក់ព័ន្ធជាមួយនឹង interaction ហ្នឹងបើសិនជាវា interaction effect ហ្នឹងវា significant ហើយយើងបកស្រាយយកតែម្ដងលោកគ្រូយល់មិនបាទ if interactions right is លោកគ្រូប្រើឃ្លាមួយណាក៏បានដែរក្នុងចំណោមឃ្លាទាំងពីរនេះហ៎ដូចគ្នាមានន័យដូចគ្នាតោះណែនលោកគ្រូក៏ប៉ុណ្ណឹងអញ្ចឹងគូចង់ស្ចង់ឡើងឡើយអា interaction ចង់វាសិចមិនសិចអត់បញ្ហាទេយើងចង់បានអត់បញ្ហាវាដូចយើងចង់បានអត់សិចយើងចង់បានអត់សិចនេះយើងចង់បានដូចកន្លែងនេះលោកគ្រូយើងចង់បានណាអត់សិចអញ្ចឹងតែទោះបីជាសិចឬមិនសិចយើងមិនខ្វល់តោះនេះលោកគ្រូវាអាចរបៀបដូចជា co variate ទេព្រោះយើងថាបើសិនជាយើងធ្វើមុនយើងអត់ចង់ឲ្យវាមានវា co variate ចុះវាមានអីខុសវាមានអីខុសគ្នាពី co variate នៅត្រង់នេះមានអីខុសគ្នាលោកគ្រូសាក់ជំនួស a cat for ដោយ pretest មកអាហ្នឹងមិន co variate ពេញទីទេហើយពេលដែលបកស្រាយ covariate ពេលដែល interpret covariate ជាមួយនឹង interpret two way ANOVA មានអីខុសគ្នា interpret តែមួយតាជួយ interpret តែមួយតាអញ្ចឹងវាចង់វិញអញ្ចឹងគេចែកវាជា2ហើយអញ្ចឹងមួយណាក៏បានខ្ញុំអត់ច្បាស់ដល់ហ្នឹងបាទវិញមកខ្ញុំដែរលោកគ្រូហៅថាអត់ច្បាស់ក៏ជារឿងម្យ៉ាងប៉ុន្តែពេលដែលវាមានតួនាទីជា IV មានន័យថាជាអ្វីដែល researcher ចង់សិក្សាតែពេលដែលវាមានតួនាទីជា covariate researcher អត់ចង់សិក្សាទេតែវាមានអតិពលលើ DV ដែរអញ្ចឹងពេលដែលគេវិភាគគឺមានន័យថាគេព្យាយាមទៅធ្វើម៉េចដកអតិពលរបស់ covariate ចេញតើនេះលោកគ្រូតើគ្រូតើតើច្បាស់ហើយទៅច្បាស់ហើយណាវាខុសតួនាទីតា
ា variable ដូចតែគ្នាហ្នឹងវាខុសទៅតួនាទីតានៅក្នុងកិច្ចការស្រាវជ្រាវពេលដែលគេចង់សិក្សាស្វែងយល់អំពីវាចង់សិក្សាពីឥទ្ធិពលរបស់វាវាជា IV តែនៅពេលដែលគេមិនចង់សិក្សាពីឥទ្ធិពលរបស់វាវាមានតួនាទីជា covariate ហើយអានឹងហើយដែលគេឲ្យឈ្មោះថាជា extraneous variable អានឹងហើយជាអ្វីដែល researcher ដែលធ្វើ experiment ផងចង់ទប់ស្កាត់វាមិនឲ្យមានឥទ្ធិពលលើ DB ទេដែលនឹងស្របគឺ Mac-principle មានដែលពីណាទៅមើលហើយនៅ Mac-Mincon principle អ្នកដែលទៅសេបយល់អានឹងច្បាស់ឈ្មោះ Kalinger ខ្ញុំអត់ចាំទំព័រទេខ្ញុំខានអានយូរហើយ Kalinger សភៅគាត់មានប្រហែល1400ទំព័រយ៉ាងដឹងនៅកន្លែងណាទេអា Mac-Mincon ហ្នឹងតែលោកគ្រូកុំខ្វល់លោកគ្រូទៅមើល YouTube ក៏មានដែរខ្ញុំគិតថាមានលោកគ្រូអ្នកធ្វើ research ជាពិសេសអ្នក social science អ្នក behavioral science បើអត់មាន Mac-Mincon ទៅជួយទេដឹងតែចេះរយហ่ะចិត្តទៅទៅអ្នក pure scienceគេអត់សូវខ្វល់ទេដោយលោកគ្រូផល្លាដែលតែធ្វើនៅក្នុង lab តែគេអាច control អ្វីៗផ្សេងបានទាំងអស់ជាទូទៅមិនចោតទេតែបើនិយាយមែនតែនឲ្យត្រូវមែនតែនតែប៉ិតត្រូវវាស់ដីមុនទៀតដីនឹងមានសារជាតិទាំង7 18នឹងដូចគ្នាអត់មុននឹងចាប់ដើមដាក់ជីមុននឹងចាប់ដើមដាក់ទឹកចូលមិនចឹងមែនអត់លោកគ្រូបាទដល់ខ្ញុំស្ដាប់ថាវាស្មាតបាទបាទដល់ខ្ញុំស្ដាប់ចុះបាទខ្ញុំឃើញថាអូមែនទៅធ្វើ experiment ខាងសេដ្ឋសាស្ត្រអីអត់បានឆែកមើល core variant ផងខ្ញុំគេថាយកយក DV មក compare រហូតឲ្យថាជីងល្អមិនដឹងថាដីមុនមិនផងដល់ចុះខ្ញុំគិតថាដល់រៀនហ្នឹងមិនដឹងថាច្បាស់ច្បាស់ថាអូកាពិតយើងធ្វើដូចថាកោអីអង្គវាហ្នឹងច្បាស់ជាងអនុវាលោកគ្រូលោកគ្រូបាទបាទអញ្ជើញលោកគ្រូខ្ញុំសូមលោកគ្រូបញ្ជាក់មួយ is standard variable ហ្នឹងអាច moderator ឬក៏ mediator ទៅលោកគ្រូបានទាំងពីរលោកគ្រូបានទាំងពីរបាទបាទវាអាស្រ័យថាតើវាអាស្រ័យថាតើពេលដែលវានៅជា covariate ទេណាវាជា category ឬវាជា continuous បើវាជា category ពេលដែលចូលទៅក្នុង model SEM វានឹងមានឈ្មោះថាជា moderator តែពេលដែលវាជា continuous ចូលទៅក្នុង SEM វានឹងមានឈ្មោះថាជា mediator ខុសគ្នាតែប៉ុណ្ណឹងឯងលោកគ្រូបាទលោកគ្រូអរគុណព្រោះ covariate វាបានទាំង continuous ទាំង category បាទគ្រូផល្លាមិនពិបាកឯណាក្នុងការទៅសេ research paper ឲ្យបានស្អីទៅហៅថា original knowledge មិនចឹងមែនអត់អឺបាទខ្ញុំមិនសូវគេខ្ញុំមិនសូវហ៊ានប៉ះទេដោយសារឆ្លងពីលយើងនិយាយទៅ
គេចេះតែមើលមកយើងសើចហើយខ្ញុំក៏មិនសូវហ៊ានរំលោភដែរស្មោះត្រង់ទៅប៉ុន្តែជាធម្មជាតិលោកគ្រូគិតមើលមើលថាដីហ្នឹងមានសារធាតុចិញ្ចឹមទាំង7 8 10មុខនឹងដូចគ្នាអត់ឬយ៉ាងហោចណាស់ក៏យើងត្រូវសួរថា NPK ចំណុចចាប់ផ្ដើមស្មើគ្នាអត់ដែរមិនចឹងមែនអត់បាទបាទខ្ញុំហើយគិតធៀបដោយយូរដល់បានរៀនហ្នឹងទៅមិនដឹងថាយើងអាស៊ូមថាដីនេះហ្នឹងយើងថាដីតែសំឋានអញ្ចឹងថាឲ្យដីរៀបស្មើគឺថាស៊ូមវាទៅបន្តពិតបើឲ្យច្បាស់នោះដូចគូមានប្រសាអញ្ចឹងទៅធ្វើតតែមើលអាកូវ៉ានអេនឹងវាមានជួនកាលវាចូលរួមដែរមិនដឹងយកបានឆែកនេះមុនតាមផងអញ្ចឹងបានតែនិយាយថា extraneous variable គឺជា variable ដែលមានឥទ្ធិពលលើ DV ប៉ុន្តែយើងអត់ចង់ស្វែងយល់វិវាទេយើងអត់ចង់សិក្សាអំពីវាទេយើងចង់ដកឥទ្ធិពលរបស់វាចោលហើយជាស្ថានភាពទូទៅគឺអញ្ចឹងមែនវាអាចជាមិនល្អៀងគ្នាពេកទេហើយគេអាស៊ូមតែម្ដងទេណាជួនកាលគេអាចយកដីពីម្ដុំ3ម៉ែត្រ4ជ្រុងអីគិតថាសន្តានដីវាមិនសមខុសគ្នាពេកអីអញ្ចឹងណាគេអាចជាអាស៊ូមថាអញ្ចឹងតែបើឲ្យមែនតែនតោះទៅ check សិនណាតោះទៅវាស់សិនណាហើយអាការវាស់នឹងល្អទៀតបើសិនបើទៅឲ្យល្អិតឲ្យស៊ីជម្រៅមែនតើការវាស់នឹងល្អទៀតល្អដល់ទៅអាប្រភេទដំណាំដែលយើងត្រូវយកទៅដាំនោះពួកអាប្រភេទខ្លះជាមើមតើអាប្រភេទខ្លះគេយកស្លឹកតើអាប្រភេទខ្លះយកធាងតើតែសំណួរសួរថាអាយកមើមយកស្លឹកយកធាងត្រូវការសារធាតុចិញ្ចឹមនៅខាងក្នុងដីដូចគ្នាអត់ខ្ញុំថាដូចជាអត់ទេខ្ញុំថាដូចជាអត់ទេមិនចឹងមែនអត់លោកគ្រូបើអត់ទេមួយប្រាអាសូតច្រើនណាមួយប្រាកាលីច្រើនណាណាហ្នឹងបន្តថាហ្នឹងតែមិនបាច់ទេព្រោះប៉ុណ្្នឹងបានហើយលោកគ្រូដឹងផ្លូវថាត្រូវធ្វើអីហើយអញ្ចឹងអស់តួនាទីខ្ញុំហើយលោកហ៊ុនខ្ញុំសុំបញ្ជាក់បន្តិចលោកតាក់ទងជាមួយនឹង one way anova ក៏ដោយ two way anova ក៏ដោយបើសិនជាករណី v at 6យើងទៅមើល main effect ទាំងអស់គ្នាឬយ៉ាងម៉េចដែរលោកបាទ one way អត់មានទេលោកគ្រូ one way អត់មានមើល interaction ទេតរតែ two way ឡើងទៅទៅមាន interaction ចុះបើករណី one way anova បើសិនករណី v មិន6វិញយើងទៅមើលអីវិញមើល possible ឬក៏យ៉ាងម៉េចដែរអស់ហើយវាមិនសិកយើង interpret តាមមិនសិកវាសិកយើង interpret តាមសិកអត់មានអីប្របាកទេលោកគ្រូអូម៉ាដូចឧបមាថាឥឡូវនេះជា one way ណានេះពាក្យថា one way គឺបន្ទាត់នេះបន្ទាត់ gender មកបន្ទាត់ហ្នឹងមកមើលមកអញ្ចឹងពឹបឃើញថាវាសិកបើឃើញថាវាសិកយើង interpret តាម one way មកប្រាប់ថាប្រាក់ចំណូលរបស់បុគ្គលិកខុសគ្នាតាមភេទណាinterpret ថាអញ្ចឹងលោកគ្រូអត់មានអីទេឬលោកគ្រូអាច interpret បានថាប្រាក់ចំណូលរបស់បុគ្គលិកទទួលអន្តិពលពីភេទក៏បានដែរអត់ទាស់អីទេអាហ្នឹងបើវាសិចចុះបើវាអត់សិចយើងបរិយាយថាអត់សិចតែម្ដងបាទបើវាអត់សិចយើងក៏ប្រាប់ថាប្រាក់ចំណូលរបស់បុគ្គលិកมันខុសគ្នាទេរវាងភេទឬយើងអាចនិយាយថាភេទมันមានឥទ្ធិពលចំពោះប្រាក់ចំណូលទេក៏បានដែរ
តនណាលោកគ្រូបាទបាទអត់តគ្រូបាទអរគុណគឺលោកគ្រូលោកគ្រូខ្ញុំសូមសួរមួយទេបាទអញ្ជើញលោកគ្រូលោកគ្រូពាក់ព័ន្ធជាមួយវ៉ាន់វ៉ែអនុវ៉ាយើងមើលសិចប៉ុន្តែក្នុងនោះដូចជាខ្ញុំចាំមកច្បាស់ពេលដែលយើងមើលសិចមិនសិចហើយយើងមើលអា degree of freedom របស់វាបើសិនជាវាមានចាប់ពី2ឡើងទៅយើងចូលទៅ comparison ពីមួយទៀតនោះបាទអាហ្នឹងជាមួយ step បន្ទាប់ទៅទៀតទេណាលោកគ្រូនេះកណីដែលវាជាភេទយើងមានតែ2 category បើវាមានតែ2 category បើបង្ហាញថាវាខុសគ្នាវាចប់រឿងហើយព្រោះពេលដែលវាខុសគ្នាយើងសន្និដ្ឋានបានងាយងាយអាចជាពាក់ថាបុគ្គលិកប្រុសច្រើនជាងឬអាចជាបុគ្គលិកស្រីច្រើនជាងហើយនៅកន្លែងហ្នឹងយើងទៅមើល descriptive statistic ទៅយើងនឹងឃើញថាមួយណាច្រើនជាងណាអញ្ចឹងយើងសំខាន់តាម descriptive statistic ទៅបើប្រុសច្រើនជាងក៏ប្រុសច្រើនជាងទៅបើស្រីច្រើនជាងក៏ស្រីច្រើនជាងទៅតែនៅក្នុងករណីដែល category វាលើសពី2ដែលលោកគ្រូសួរបាញ់មិញនេះដូចករណី A cat 4ពេលមកមើល degree of freedom វាលេខ3បើលេខ3បែបនេះមានន័យថាយើងត្រូវប្រៀបធៀប3ក្រុមដាច់ដោយឡែកពីគ្នាដែលក្រុមទី1គឺមាន3គូក្រុមទី2មាន2គូហើយនិងក្រុមទី3មាន1គូសរុបទាំងអស់មាន6គូដែលត្រូវប្រៀបធៀបអញ្ចឹងទាំង6គូហ្នឹងមួយណាដែលបង្ហាញថាខុសគ្នាមួយណាដែលបង្ហាញថាមិនខុសគ្នាអាហ្នឹងយើងត្រូវទៅមើលដោយ post hoc test ឬត្រូវទៅមើលដោយmultiple comparison ពាក្យពីរហ្នឹងមានន័យតែមួយឯងជួនកាលលោកគ្រូលើគេប្រើពាក្យថា multiple comparison ជួនកាលលោកគ្រូលើថាគេប្រើតាម post hoc test អូខេណាលោកគ្រូបាទលោកគ្រូអរគុណលោកគ្រូអញ្ចឹងពាក្យលោកគ្រូមិនបាច់ទៅគាត់បាទលោកគ្រូមុនមកពាក្យប៉ុនមួយនឹង post hoc ពួកតាមខ្ញុំឃើញខ្លះគេអត់ចូលទៅដល់យើអី option នេះគេចូលដូចថាមានប្រមាណក្រុម3ក្រុមអីចឹងទៅគេចូលទៅគេយក post hoc តែម្ដងលោកវិធីបែបហ្នឹងមិនត្រឹមត្រូវទេលោកគ្រូវិធីបែបហ្នឹងគឺ load ឆាត់ហើយ 50% 50% ហើយហេតុអី load ឆាត់ពីព្រោះមិនដឹងថាវាជា homogeneity of variance អត់រវាងក្រុមដែលយើងត្រូវប្រៀបធៀបនោះពីព្រោះនៅក្នុង ANOVA វាមាន assumption មួយគឺ homogeneity of variance អញ្ចឹងគេអាចជាឃើញថាវា homo ហើយនឹងមិន homo នៅពេលដែលទៅ check អញ្ចឹងបានថាបើសិនជាមិនទៅ check លើ Wien test ទេមានឱកាសត្រូវ 50% ហើយក៏មានឱកាសខុស 50% ដែរដោយសារអីដោយសារតន័យដែលយើងយកមកអាចជា homo ដូចតែយើងនិយាយឬមិន homo មិន homo អាចជា hetero genius ឬស្អីមិនដឹងតែសំខាន់វាមិន homo ពាក្យថាមិន homo មានន័យថា
បំរែបំរួលនៃក្រុមនីមួយនីមួយដែលយើងត្រូវសិក្សាស្វែងយល់វាមិនមានឯកលក្ខណៈភាពវាមិនមានភាពដូចគ្នាកណាវាមិនមានភាពដូចគ្នាយើងយកមកប្រៀបធៀបគ្នាមិនកើតវាហាក់បីដូចជាមកប្រាប់ថាអូ distributed leadership នៅអាមេរិកល្អណាស់ល្អណាស់យកមកដាក់នៅខ្មែរទៅដឹងតែល្អហើយដូចមិនប្រកបទេអីមិនចឹងមែនអត់តោះទៅ check មើលសិនថា nature របស់អាមេរិកកាំងវាយ៉ាងម៉េច nature របស់ខ្មែរវាយ៉ាងម៉េចបើមិនចឹង assume ថាដូចគ្នាមិនកើតហើយនិយាយឲ្យខ្លីៗឈ្មោះអាមេរិកឈ្មោះខ្មែរគាត់ថាឈ្មោះខុសគ្នារួចហើយចុះផ្សេងផ្សេងគិតថាវាដូចគ្នាទេខ្ញុំគិតថាចំណុចដូចនិងចំណុចខុសនៅតែមានអញ្ចឹងគ្រាន់តែជួនកាលដូចវាធំអាដូចវាធំខ្លាំងទៅវាលុបអាខុសណាតែបើអាខុសវាមានចំណែកដែលធំដែរនោះនឹងមានបញ្ហាហើយតោះនេះលោកគ្រូលោកគ្រូចង់ឲ្យលោកគ្រូបញ្ជាក់ម្ដងទៀតពាក្យនិយមន័យអូម៉ូឬក៏មិនអូម៉ូហ្នឹងហើយវាពេលយើងសិក្សាពីអូម៉ូឬក៏មិនអូម៉ូវាផ្ដល់ប្រយោជន៍ឲ្យយើងយ៉ាងម៉េចខ្លះលោកគ្រូពាក្យថា homogeneity of variant មានន័យថាបំរែបំរួលនៃក្រុមអូម៉ាយើងមកមើល8 cat 4នៅទីនេះណាអានេះបើនិយាយងាយវាមាន4ក្រុមដាច់តឡែកពីគ្នាអញ្ចឹងដើម្បីប្រៀបធៀបទាំង4ក្រុមនឹងជាមួយគ្នាអាទាំង4ក្រុមហ្នឹងគួរតែមានបំរែបំរួលដែលមានលក្ខណៈដូចគ្នាឬស្រដៀងគ្នាបំរែបំរួលនេះសំដៅលើអីបំរែបំរួលនេះសំដៅលើរបាយនៃទិន្នន័យលោកគ្រូពួកយើងប្រមូលមកគឺជាទិន្នន័យចឹងលបាយនៃទិន្នន័យហ្នឹងគួរតែជាលបាយដែលមានលក្ខណៈប្រហាក់ប្រហែលគ្នាអត់អាចខុសគ្នាបានទេហើយនេះខ្ញុំអត់អាចខុសគ្នាពេកដៃបានទេជួយចូលរួមទៅដែរគ្រូបាទមកអញ្ជើញលោកគ្រូបាទតើបាទអញ្ជើញគ្រូវិភាគាត់សួរថាអូម៉ូហ្នឹងបើតាមបងខ្ញុំស្រួលបើសម្រាប់ខ្ញុំអូម៉ូសែនhomogeneity variant ដែលយើងហៅថា homogeneity of variant ហ្នឹងវាអូម៉ូបែរថាដូចអញ្ចឹងបើយើងប្រើពាក្យហ្នឹងឆាប់យល់ដែរបើខ្ញុំធ្លាប់ស្គាល់ homogeneity អានៃនៃ variant មានន័យថា variant វាដូចគ្នាគេចង់បាន assumption alpha គេចង់បានវាដូចអញ្ចឹងហើយអាហ្នឹងជា assumption ដែលធ្ងន់ជាង normality ទៀតដែលសំខាន់ជាងគេអញ្ចឹងហើយគោលការណ៍របស់អនុវាវាយកវ៉ាលីយ៉ងមកកំភែគ្នាទីបើតាំងខ្ញុំធ្លាប់អានអញ្ចឹងហើយបានជាគេសកត់ធ្ងន់ទៅលើអូម៉ូសេនីធីហ្នឹងបាទក៏ចង់ចូលរួមប៉ុណ្ណឹងគ្រូបាទអរគុណច្រើនលោកគ្រូលោកគ្រូផល្លានៅតែប្រើភាសាបរទេសដដែលហ្នឹងអញ្ចឹងដោយសារពាក្យថាអូម៉ូសែនអេតរ៉ូសែនហ្នឹងយើងធ្លាប់អាចជាធ្លាប់ឮនៅក្នុងជីវៈយូរហើយអាចគេងាយយល់ជាងប្រដឹងលោកគ្រូបាទដោយសារខ្ញុំស្គាល់ពាក្យហ្នឹងនៅក្នុងរៀនគីមីជីវៈនៅណាយ៉ាងដល់អញ្ចឹងទៅឃើញពាក្យហ្នឹងអាចឆាប់យល់សម្រាប់បាទត្រូវលោកគ្រូហ្នឹង
ាពាក្យហ្នឹងហ្នឹងយើងស្គាល់ពាក្យថាអូម៉ូសែននិងអេតរ៉ូសែនហ្នឹងគឺនៅក្នុងជីវៈហ្នឹងដែលសំខាន់ហ្នឹងណាប៉ុន្តែខ្ញុំខំព្យាយាមយកអាពាក្យហ្នឹងឲ្យមកក្លាយជាពាក្យខ្មែរដែលខ្ញុំប្រើពាក្យថាបំរែបំរួលបំរែបំរួលហ្នឹងគឺ variant ហ្នឹងហើយអូម៉ូសែនគឺឯកលក្ខណៈភាពអញ្ចឹងបំរែបំរួលនៃក្រុមទាំង4ក្រុមហ្នឹងដាច់ខាតត្រូវតែមានបំរែបំរួលដូចគ្នាឲ្យខ្លីខ្លីតោះនេះលោកព្រូអាបំរែបំរួលហ្នឹងបើនៅរៀងពិបាកយល់គេប្រែថា variant គូអា variant ហ្នឹងបើខ្ញុំឃើញប្រែជាបរាំង variant គាត់មានតែប្រែបំរួលវ៉ារយ៉ងវាគាត់តែភាសាបរាំងហ្នឹងលោកគ្រូតែមិនបានប្រែទេអានតាមបរាំងហ្នឹងអរៀនបកថាបំរែបំរួលលោកគ្រូខ្ញុំសូមបញ្ជាក់បន្តិចបានលោកគ្រូបានជឿលោកគ្រូលោកគ្រូពាក្យតាក់ទងមួយសិចហ្នឹងយើងអាចនិយាយថាតាក់ទងមួយនៃកម្រិតនៃការលំអៀងបានហ្នឹងមានន័យថាយើទៅខ្ញុំឃើញអាលំអៀងហ្នឹងយើងយក 0.05 អញ្ចឹងមានន័យថាវាបើយើងគិតវាប្រហែលជា 5% អ្វីដែលយើងគិតមានន័យថាប៉ះសិនបើអ្វីដែលយើងចង់ដេញធ្វើដេញ comparison ឬក៏អតិពលមានន័យថាយើងសិក្សាកម្រិតលំអៀងវាកុំឲ្យវាធំជាង 5% មានន័យថាវាសិចមានន័យថាកម្រិតហ្នឹងវាតូចអញ្ចឹងអាចយើងសន្មតថាប៉ះសិនបើតំណែងតំណងហ្នឹងវាមានអតិពលលើគ្នាអញ្ចឹងវាមានចេះថាវាមានអតិពលលើគ្នាទៅពេលដែលកម្រិតលំអៀងវាតូចជាង 5% ហ្នឹងឬក៏មិនដែរព្រោះខ្ញុំស្បវិញអាស្ថិតិអាមួយទៀតគឺដែលយើងតាំង hypothetical x0 បាទត្រូវលោកគ្រូមានប្រសាសន៍អញ្ចឹងត្រូវហើយឬសម្រួលឲ្យស្រួលជាងហ្នឹងបន្តិចទៀតណាពេលដែលយើងសន្និដ្ឋានបែបហ្នឹងណាមានន័យថាពេលដែលយើងសន្និដ្ឋានអញ្ចឹងយើងនៅមានឱកាសខុស5ដងក្នុងចំណោមឱកាសដែលយើងសន្និដ្ឋានបែបហ្នឹង100ដងអាហ្នឹង simplify ជាងអ្វីដែលលោកគ្រូលើកឡើងទីទៀតតែអ្វីដែលលោកគ្រូលើកឡើងក៏អូខេដែរហើយអ្វីដែល simplify ជាងហ្នឹងទៀតគឺមានន័យអញ្ចឹងយើងកំពុងតែប្រើប្រាស់តួលេខដើម្បីអីដើម្បីចង្អុលបង្ហាញយើងប្រើប្រាស់តួលេខដើម្បីចង្អុលបង្ហាញតើតើវាខុសគ្នាវាដូចគ្នាវាមានតំណែងតំណងនឹងគ្នាវាមានសមត្ថភាពក្នុងការ predict គ្នាវា predict បានប្រមាណភាគរយលក្ខនឹងលក្ខទាំងអស់ហ្នឹងគឺសុទ្ធតែជាតួលេខដែលយើងប្រើដើម្បីតំណាងឲ្យរឿងដែលយើងចង់សិក្សាតំពិតរឿងដែលយើងចង់សិក្សានោះវាមិនមែនជាតួលេខទេវាជាព្រឹត្តិការណ៍តាវាជាបាតុភូតតាវាជាបាតុភូតតាប៉ុន្តែយើងព្យាយាម convert អាទាំងអស់ហ្នឹងឲ្យទៅជាតួលេខដើម្បីអីដើម្បីងាយស្រួលដើម្បីដឹងពីកម្រិតដើម្បីដឹងពីភាពខុសគ្នាថាតើវាខុសគ្នាកម្រិតណាទំហំណាលក្ខណៈតែតាមពិតអាទាំងអស់ហ្នឹងជា nature របស់វាមិនមែនជាលេខទេជា nature របស់វាតែយើងព្យាយាមធ្វើឲ្យវាទៅជាលេខដើម្បីងាយស្រួលក្នុងការសន្និដ្ឋានអញ្ចឹងការសន្និដ្ឋាននៅត្រង់នេះគឺ base ទៅលើ cut point គឺ 0.05 ជួនកាលគេ base លើ cut point 0.01 ក៏មិនអស់អីដែរអត្តន័យរបស់វានៅតែជាអ្វីដែលលោកគ្រូលើកឡើងនៅជាអ្វីដែលខ្ញុំនិយាយមិនបាញ់តដែលទេតើអត
ាន់លោកគ្រូហើយលោកគ្រូមានទៀតសំសុំបញ្ជាក់មួយទៀតតាក់ទងមួយអនុវានៅពេលដែលយើងធ្វើអនុវាមានន័យថាយើងចង់បង្កើតចង់សិក្សាតំណែងតំណងរវាងអធិនឹងមានឥទ្ធិពលលើគ្នាអញ្ចឹងនៅពេលដែលយើងចង់សិក្សាយើងសិក្សាទៅឃើញវាថាវាសិចអញ្ចឹងនៅពេលដែលវាសិចមានន័យថាយើងគ្រាន់ដឹងថាវាមានតំណែងតំណងប៉ុន្តែដល់ពេលយើងចង់ដឹងថាតើរវាងគាត់ធម្មតាអនុវាយើងសិក្សាយើងប្រៀបធៀបបដិញ្ញនៅក្នុងលក្ខខណ្ឌ3អថេអញ្ចឹងមានន័យថាប្រសិនបើយើងមាន3អថេដែលយើងមើលកម្រិតនៃគេហៅថា DS different level ហ្នឹងតើតើមួយហ្នឹងអា DS គឺគ្រូហ្វ្លេកបានគ្រូ DS មែន DS មែនតើគាត់ DS មានលេខ DS degree of freedom degree of freedoms អូខេអញ្ចឹងមានន័យថាយើងឃើញអានឹងលេខហ្នឹងប្រសិនបើវាមានតែមួយមានន័យថាយើងអាចសន្មតបានប៉ុន្តែសារយើងមានភេទ2ប៉ុន្តែប្រសិនបើមានច្រើនមានន័យថាមិនយើងត្រូវធ្វើការធៀបធៀបតកតងជាមួយនឹង multiple comparison ដើម្បីបង្ហាញថាតើកម្រិតធៀបធៀបរបស់វាមានខុសគ្នានៅលើត្រង់ណាខ្លះហើយគូណាមួយគូណាដែលมันខុសគ្នាបន្តមកបានយើងទៅសិក្សាបន្តតកតងជាមួយនឹងចុងក្រោយដែលយើងទៅសិក្សាតកតងជាមួយនឹងអីគេប្រហុកអេ post hoc បាទលោកគ្រូឥឡូវបាទអរគុណលោកគ្រូត្រូវហើយអញ្ចឹងត្រឡប់មកវិញបន្តិចស្អីទៅ DF degree of freedom អញ្ចឹងមានន័យថាពេលដែលយើងនិយាយថាវាខុសគ្នានេះវាមិនប្រកបទេណាពីព្រោះតម្លៃលេខវានៅ pre running ក្នុងការប្រៀបធៀបចំនួន3ឯគេ3វ៉ាត់ទៀតនេះលេខ3នឹងមានន័យថាវាមានសមត្ថភាពក្នុងការប្រែប្រួលថាខុសឬមិនខុសចំនួន3វ៉ាត់វ៉ាត់ទី1គឺ category ទី1ជាមួយ category ទី2 category ទី1ជាមួយនឹងទី3ទី1ជាមួយនឹងទី4អាហ្នឹងហៅថាវ៉ាត់ទី1ដល់ពេលវ៉ាត់ទី2គឺទី2និងទី3ទី2និងទី4ដល់វត្តទី3គឺទី3និងទី4តោះនេះលោកគ្រូនេះខ្ញុំប្រហែលជាទៅសេអា degree of freedom ជប់សុំតាមមកមើលតិចថាទៅសេអត់ចាំត្រឡប់ទៅក្រោយវិញថាវាអញ្ចឹងមែនអត់អូសង្ស័យលែងទៅសេបាទបាទលែងទៅសេមែនប៉ុន្តែមុននេះមានទៅសេប្រហែលជាខ្ញុំគិតថាតដែលបានអត់សរសេរឡើងវិញនឹងបើសម្រាប់ខ្ញុំខ្ញុំរួមមន់វា DS វាស្មើនៃស្អីមួយដកមួយអញ្ចឹងបើសិនជា DS នៃអាយុស្មើដល់នៃភេទស្មើមួយមានន័យថាវាមានពីរក្រុមអញ្ចឹងដូច DS ស្មើ3វា4ក្រុមហើយវាយកចំនួនក្រុមដកមួយមន់វាបាទត្រូវហើយលោកគ្រូត្រូវហើយនេះចំនួនក្រុមដកមួយហ្នឹងដូចលោកគ្រូលើកឡើងនេះលោកគ្រូដែលខ្ញុំប្រើពាក្យថា3វត្តមិញនេះវត្តទី1គឺនេះវត្តទី2គឺនេះវត្តទី3គឺនេះអញ្ចឹងអាលេខ3ដែលយើងមើលឃើញមិញណាព្រោះនេះជា AK4 តដែលទេលោកគ្រូកុំច្រឡំថាមកពីណាប៉ុន្តែនេះឧទាហរណ៍ថ្ងៃមុនអញ្ចឹងនេះអា multiple comparison ដែលយើងនិយាយ
លេខ3ហ្នឹងគឺសំដៅលើ1 2 3 តោះនេះលោកគ្រូបាទលោកគ្រូតោះលោកគ្រូហើយដោយលោកគ្រូផល្លាលើកឡើងហ្នឹងគឺស្មើនឹង4ក្រុមពីព្រោះយើងមាន4 category degree of freedom គឺ4ដក1សល់3ហ្នឹងដែលលោកគ្រូផល្លាលើកឡើងមិញគឺអាហ្នឹងបាទខ្ញុំចំណាយចម្លាស់នេះចម្លាស់វាដក1ទៀតអូខេណាលោកគ្រូបាទលោកគ្រូតោះលោកគ្រូច្បាស់ហើយបងលោកគ្រូអាក្លាយនឹងយកមើលតើ variable អានៅលើនឹងមានលេខផ្សេងនៅក្នុង cloud DI ក្នុងដែរយើងអត់គិតទេលោកគ្រូចាំបាច់ខ្វល់ទេអ្នកគ្រូយើងខ្វល់តែចំពោះ variable ដែលយើងកំពុងតែមើលនេះ variable ដែលយើងកំពុងតែមើលនេះគឺមាន main effect ដែលយើងកំពុងតែមើលណាអានេះគឺជា interaction តែនេះ main effect ដែលយើងត្រូវមើលគឺជួនហ្នឹងមកមាន gender មើលមក1មានន័យថាវាអស់ហើយពីព្រោះ category របស់ page មាន2 2 1ហើយឡើងពីដល់តទៅទៀតហើយយើងមិនបាច់ខ្វល់ចុះអាផ្សេង cat 4អាផ្សេងជាតម្លៃដាច់ដោយឡែករបស់សធិតិទេយើងមិនចាំបាច់ខ្វល់ទេការប្រែខ្លួនដែរអូយើងមិនបាច់ខ្វល់ទេលោកគ្រូអាហ្នឹងវាលោតមកធ្វើអីលោកគ្រូអាហ្នឹងយើងមានពេលណាដែលត្រូវមើលវិញងាយសធិតិវាមានក្បួនក្នុងការកណនាវាហើយសម្រាប់យើងមិនចាំបាច់ទៅខ្វល់ខ្វាយជាមួយនឹងអាតម្លៃអស់ហ្នឹងទេតម្លៃអស់ហ្នឹងបើអ្នកសធិតិគេដឹងគេមើលសម្រាប់ផ្ទៀងផ្ទាត់ពីតម្លៃមួយទៅតម្លៃមួយតែយើងមិនបាច់ខ្វល់ទេយើងត្រូវការតែនេះ3បន្ទាត់សំខាន់នេះទេដែលយើងត្រូវមើល degree of freedom ក៏ដូចគ្នាដែរយើងមើលតែ3បន្ទាត់ហ្នឹងទៅបានហើយបាទបើអាមួយមិញស្វែងអីហ្នឹងមានន័យថាមិនទេលោកគ្រូហើយហ្នឹង partial is that square ហ្នឹងអូអានេះខ្ញុំមិនដែលបាននិយាយអានេះឲ្យឈ្មោះថា effect size ជាទូទៅគេប្រើវាដើម្បីមើលថាតើពាក្យថាខុសគ្នានឹងវាខុសគ្នាខ្លាំងឬអត់ពាក្យថាខុសគ្នានៅត្រង់នេះវាខុសគ្នាខ្លាំងឬអត់អាហ្នឹងវាមាន criteria របស់វាទៀតអ្នកគ្រូតម្លៃលេខពីណាទៅណាហៅថាខុសគ្នាខ្លាំងតម្លៃលេខពីណាទៅណាហៅថាខុសគ្នាមធ្យមតម្លៃពីណាទៅណាហៅថាខុសគ្នាតិចតួចeffect size តែនេះនេះបើចង់ដឹងវាថាវានៅតាណាអ្នកគ្រូចូលមកនេះមកនេះនេះ effect size ពីណាទៅណាអ្នកគ្រូឃើញហើយនៅទីនេះណាតោះនេះអ្នកគ្រូចូលគ្រូហើយដល់ពេលស្ថិតិ F not local F នេះជិត significant F នេះគឺជាតម្លៃដែលយើងត្រូវយកទៅ report នៅពេលដែលយើងសរសេរជាពាក្យពេចន៍នៅពេលដែលយើងសរសេរជាពាក្យពេចន៍អញ្ចឹងបើសម្រាប់ gender គេសរសេរ F 1នៃ702ស្មើនេះស្មើប្រហែលហ្នឹងហើយ p value គឺតួនេះ
ចឹងអញ statistic នឹង statistic នឹងមែនលោកគ្រូបាទដូចតែគ្នាទេដូចតែគ្នាទេអញ្ចឹងក្បួនសរសេរអ្នកគ្រូមើលទៅនេះក្បួនសរសេរនេះអ្នកគ្រូមើលមកបន្ទាត់ហ្នឹងហើយពេលដែលសរសេរបែបហ្នឹងអាហ្វីស្មាល់តំបើ02បាទមាន17ហ្នឹងណា1ក្បៀស1នេះគឺ degree of freedom 702នេះគឺ within treatment បើតារាងមួយមុននេះគឺ error លោកគ្រូផ្សេងខ្ញុំលើមាត់មិញមានអីលោកគ្រូអញ្ជើញខ្ញុំចូលរួមអ្នកគូសំណួរអ្នកគូហ្នឹងគាត់ថា i statistic ឬ ot ហ្នឹងវានៅក្នុងអានវ៉ាប្រើ s បើនៅក្នុងពួកទីតេប្រើ t អញ្ចឹងហើយកន្លែង s ហ្នឹងវាអាចកាត់សេចក្តីថាសិចមិនសិចបានដូចគ្នាយើងយកតម្លៃហ្នឹងទៅធៀបជាមួយនឹង s តារាងរបស់វាមួយទៀតអា table វាមាន s table អញ្ចឹងប៉ុន្តែឲ្យជឿក្បាលគេមើលថាតម្លៃ p ហ្នឹងអាពិតទៅយើងកាត់សេចក្តីអញ្ចឹងក៏បានដែរថាបាទបើណាវាស្មុគស្មាញយកមកជឿក្បាលបើយកចោលដឹងច្បាស់ខ្ញុំអាចបង្ហាញហ្នឹងក៏បានដែរអាហ្នឹងគេអាច compare អញ្ចឹងបានមានលោកគ្រូមានលោកគ្រូមានទៅ compare ជាមួយតារាងប៉ុន្តែខ្ញុំចង់ឲ្យវាអញ្ញែអញ្ញៃហ្នឹងបានខំប្រាប់ឲ្យតិចគាត់តែចាំប៉ុណ្្នឹងទៅបានហ្នឹងចាំបាច់ទៅមើលតារាងអីទៀតនោះវល់មុខពេញអាហ្នឹងទេតែប៉ិតបើធ្វើឲ្យគ្រប់មែនតើទៅមើលអាណងប៉ុន្តែការដែលទៅមើលឬមិនមើលវាមិនមានផលអីផងហ្នឹងយើងទៅមើលធ្វើអីបើទៅមើលឲ្យវាផលក៏ដូចអានេះដដែលហ្នឹងដល់នេះលោកគ្រូបាទតោះគាត់ថាយើងកុំខ្ញុំឆ្ងល់ហើយបបាក់អញ្ចឹងដាក់អេសមកធ្វើអីតែបែរទៅបានហើយប៉ុន្តែដល់ពេលនេះវាមានប្រយោជន៍សម្រាប់យើង report ហ្នឹងដែរ report យើងដាក់អេសមកតាមអញ្ចឹងបើដូចគុំអរគុណបងអរគុណមិនមានសម្លេងបាទអូខេអញ្ចឹងយកគ្នាណាបើយកគ្នាឲ្យសុំទៅមុខបងហើយមិនទាន់ចប់មួយផងចង់អស់ម៉ោងវាដែរអញ្ចឹងដូចនិយាយគ្នាមិញហ្នឹងថាប៉ុណ្្នឹងវាអត់ទាន់ដប់ទេហើយចម្លើយឆ្លើយទៅសំណួរលោកគ្រូដែលប្រាប់ថាមិនទៅមើលលើ win test បានទេអត់បាននេះមិនទៅមើលលើ win test គឺមានឱកាសខុស 50% ហើយនេះជាកន្លែងដែលលោកគ្រូសួរណាលោកគ្រូមិញចាំបាច់យើងត្រូវតែមកតេសនៅត្រង់នេះនេះមកមើលនៅត្រង់នេះអាហ្នឹងគឺជាចំណុចចាំបាច់មែនតើប្រសិនបើយើងអត់មើលវាយើងអត់ដឹងទេថារបស់យើងវាជា homozen ឬ not homozen ទៅមើល Levin test នឹងផ្ដល់ឲ្យមក nonsic បើ nonsic យើងយក equal variant assume នេះហើយយើងយកបុនហ្វេរ៉ូនីអញ្ចឹងមកតែប្រសិនបើយើងអត់ទៅមើលលើវិនដូចមិញលោកគ្រូនេះយើងអត់ដឹងទេថាតើយើងគួរយកនេះឬមួយយកនេះដែលខ្ញុំប្រើពាក្យថា 50% ត្រូវ 50% ខុសច្បាស់ហើយណាលោកគ្រូយើងមកហ៊ានយក equal variant assume ដោយសារអី
យើងមកហ៊ានយក equal variant អាស៊ូមដោយសារអីនេះដោយសារនេះតើណាលោកគ្រូបាទលោកគ្រូវិញចឹងបើសិនជាអានឹងវាសិចយើងមកយកអក្រោមអូខេនោះគេនឹងបាន multiple comparison នៅទីនេះហើយជា interpretation ខ្ញុំទៅសេជូនហើយចន្លោះអាយុពី18ទៅ29ឆ្នាំបានបង្ហាញពីភាពខុសគ្នានឹងប្រាក់ចំណូលគ្រប់គូបើប្រៀបធៀបគ្រប់គូនៃការប្រៀបធៀបគឺមានន័យថា18ប្រៀបធៀបជាមួយ30ក៏ខុស18ប្រៀបធៀបជាមួយ40ក៏ខុស18ប្រៀបធៀបជាមួយ50ក៏ខុសវាខុសអញ្ចឹងមែននេះដោយលោកគ្រូអ្នកគ្រូឃើញថាប្រអប់ចុងក្រោយ3គូនឹងខុសទាំងអស់ទី2ថាចន្លោះអាយុ30ក៏បង្ហាញភាពខុសគ្នាដែរលើកលែងចន្លោះអីគេលើកលែងចន្លោះពី30ទៅ50ជាងអត់ខុសគ្នាទេនឹងគូទី3ចុងក្រោយគឺខុសគ្នាទាំងអស់លើកលែងតែគូ40និង50ទាំងអស់នេះគេអាច interpret រួមរួមក៏បានដែរគេអាច interpret រួមថាគ្រប់ចន្លោះអាយុទាំងអស់សុទ្ធតែមានប្រាក់ខែខុសខុសគ្នាលើកលែងតែគូ30និង50ព្រមទាំង40និង50នេះ interpret រួមដូចខ្ញុំ interpret ចុងក្រោយក៏បានដែរតើណាលោកគ្រូអ្នកគ្រូអានេះបានហៅថាអស់សម្រាប់ការវិភាគតន័យតាម two way ANOVA អានេះគ្រាន់តែបញ្ជាក់បន្ថែមទេដើម្បីឲ្យដឹងថាភេទណាពាក់ខែច្រើនជាងចន្លោះអាយុណាពាក់ខែច្រើនជាងចន្លោះអាយុណាពាក់ខែមិនច្រើនទៀតតបប៉ុណ្្នឹងឯងមិនដែរលោកគ្រូអ្នកគ្រូទៅឧទាហរណ៍បន្ទាប់អូអត់មែនឧទាហរណ៍បន្ទាប់ផងនេះ interpretation ដែរឯងលោកគ្រូអ្នកគ្រូមិនមានអីប្លែកទេ interpretation ដែលខ្ញុំបាន interpret រួចហើយអំបញ្ញមិញនិយាយជារួមរួមក៏បានដែរនេះយើងមាន two way ANOVA ដដែលជាឧទាហរណ៍ជាឧទាហរណ៍ប៉ុន្តែខ្ញុំសូមទៅលឿនលឿនតែប្រសិនបើលោកគ្រូអ្នកគ្រូតន់ក៏តន់បើមិនតន់ស្អែកឡើងខ្ញុំមកនិយាយសារថ្មីអានេះមាន variable ប្រមាណលោកគ្រូអ្នកគ្រូបាទ3មិនទេ51យ៉ាងតែគេអត់ស្គាល់តែមានតែ3អូខេមាន variable 3ទី1គឺ education level ឬ degree ហើយជាមួយនឹង gender វិញមិញយើងមាន gender ជាមួយនឹង age category ឥឡូវនេះយើងមាន gender ជាមួយនឹង education level ឬ
degree ពេលដែលលោកគ្រូនេះគ្រូស្គាល់អញ្ចឹងហើយខ្ញុំមករៀនកាត់ចាក់តែម្ដងគឺបែបនេះយើងទាញ variable income ចូលទៅ dependent ទាញ degree ហើយនឹងភេទចូលមកក្នុង fixed factor នោះលោកគ្រូអ្នកគ្រូនឹងទទួលបាននៅ option ហើយទាញ option ចូលឲ្យហើយយើងទៅ check descriptive check effect size ឲ្យហើយក៏បានដែរហើយចាំមក OK នោះយើងនឹងទទួលបាននៅតារាងមួយនេះដែលយើងត្រូវមើល interaction seek out out seek out seek ទៅមើល main effect ទី1ទៅមើល main effect ទី2សុទ្ធតែ seek ទាំងអស់អញ្ចឹងយើងក៏ interpret តារាងមួយនេះតាមបែបនេះតើណាលោកគ្រូឬមួយលឿនពេកតើមានអីវាតដែលទេគ្រាន់តែដូរ variable មួយណាមុននេះជា a cap ឥឡូវនេះជា degree ហើយស្អីគេ degree គឺជាកម្រិតសិក្សាឬយើងហៅថាគុណវុឌ្ឍិហើយ interpretation គឺនៅប្រើដូចគ្នាទាំងអស់តដែលទេមិនមានអីប្លែកទេហើយអ្វីដែលយើងត្រូវទៅមើលបន្តគឺអីគេគឺ degree តើ degree នីមួយនីមួយធ្វើឲ្យវគ្គចំណូលពិតជាខុសគ្នាមែនអត់សម្រាប់ gender គឺនៅតដែលយើងមិនចាំបាច់មើលទេអញ្ចឹងវាដូចជាដូចនឹងអាមុនទេហើយអាទី2នេះខ្ញុំធ្វើកាត់អត់ម្ដងមួយដូចអាឧទាហរណ៍ទី1ទេហើយពេលដែលគ្រូស្ទាត់ទៅក៏មិនចាំបាច់ធ្វើតាមលំដាប់លំដោយនៃអាទី1ដែរចុចយកដូចមិញទៅដូចអាឧទាហរណ៍ទី2នេះណានេះពេលដែលយើងចុចអានេះវាចេញមកអូតូម៉ាទិករួចស្រេចហើយវាសេកបើវាសេកយើងទៅមើល post hoc តចឹងអល់បែបហ្នឹងយើងមកជ្រើសរើសយក equal variant យើងមកជ្រើសរើសយក bonfourni យើង OK មកហើយយើងនឹងបានតារាងនេះក៏ interpret តាមជាក់ស្ដែងដូចដែលយើងលើកឡើងអំបីមិញលោកគ្រូគ្រាន់តែគូម្ដងនេះវាច្រើនជាងមុនមើលម្ដងគូនេះហើយមើលម្ដងទៀតគូនេះមើលមក six ទាំងអស់លើកលែងតែ less than high school ហើយនឹង high school ទេដែលពាក់ខែដូចតែគ្នាអត្តនេះអត្តន័យរបស់វាគឺពាក់ខែរបស់បុគ្គលិកខុសគ្នាទាំងអស់តាមកម្រិតនៃសញ្ញាបត្រលើកលែងតែអ្នកដែលបានរៀនដល់ថ្នាក់ទី12និងអ្នកដែលបានរៀនដល់ថ្នាក់ទី12ដែលឃើញថាពាក់ខែដូចតែគ្នាក្រៅពីនឹងសុទ្ធតែពាក់ខែខុសគ្នាតោះណាលោកគ្រូអានេះអោះអានេះអត់ខុសអានេះខុសនេះខុសអញ្ចឹងសម្រាប់គូទី2គឺមាន2គូដែលខុសគ្នាហើយ2គូទៀតអ
ត់ខុសគ្នាពីគូដែលអត់ខុសគ្នាគឺអូអានេះតាមពិតមិនចាំបាច់មើលទៀតទេយើងមើលរួចម្ដងហើយតាអានេះអត់ចាំបាច់មើលទេអញ្ចឹងមានមួយគូដែលខុសគ្នាទៀតគឺ high school ហើយនិង junior college ពាក់ខែរបស់គាត់ពាក់ខែរបស់គាត់ក៏ដូចដូចគ្នាដែរអមួយទៀតគឺមើល junior college ជាមួយនឹង bachelor junior college ជាមួយនឹង graduate ខុសគ្នាតាមមួយគូទេម្ដងនេះខុសគ្នាតាមមួយគូទេគឺ junior college ជាមួយនឹង graduate ក្រៅពីហ្នឹងដូចដូចគ្នាហើយនឹងចុងក្រោយគឺ bachelor ជាមួយនឹង graduate ខុសគ្នាប៉ុប៉ុណ្ណាអត់មានអីទៀតទេហើយទៅសេរួមរួមជា interpretation ក៏បានដែរឬទៅសេដូចតែខ្ញុំទៅសេបង្ហាញនេះក៏មិនទាស់អីដែរលោកគ្រូអ្នកគ្រូមើលតន់ទេទៅសេថែមប្រប៉ុណ្ណេះហើយនេះគឺជាពាក្យខែរបស់បុគ្គលិកប្រុសនិងបុគ្គលិកស្រីដែលអាស្រ័យទៅលើកម្រិតនៃសញ្ញាបត្ររបស់ពួកគាត់អញ្ចឹងពេលដែលយើងប្រៀបធៀបគឺភេទប្រុសដែលរៀន high school ជាមួយភេទស្រីដែលរៀន high school ក៏ខុសគ្នាភេទប្រុសដែលរៀនអសុំទោសអានេះទៀបជាង high school អានេះស្មើនឹង high schoolក៏ខុសគ្នាហោហែអញ្ចឹងមកមើលម្ដងគូម្ដងគូអស់ហើយលោកគ្រូអត់មានអីទៀតទេអានេះគ្រាន់តែជាឧទាហរណ៍បន្ថែមអធិស្ស្រ័យលោកគ្រូខ្ញុំសុំមួយលោកគ្រូខ្ញុំមកយឺតភ្លៀងឲ្យសុំលោកគ្រូចូលយូរលោកគ្រូបានអេតមីតលោកគ្រូអត្រង់យើង interest ហ្នឹងអាហ្នឹងយើងយកអត់ស្ិចអញ្ចឹងគ្រូណ៎ខ្ញុំមកច្បាស់ហ្នឹងគូអាចជួយបញ្ចូលខ្ញុំបន្តិចទៀតតាមពិតទៅកន្លែង interaction នេះលោកគ្រូវាស៊ីកឬមិនស៊ីកមិនបញ្ហាទេវាស៊ីកឬមិនស៊ីកវាមិនបញ្ហាទេបាទវាចេញលទ្ធផលមិនក៏បានដែរប៉ុន្តែឲ្យលោកគ្រូចាំថាប្រសិនបើមិនស៊ីកបែបនេះយើងចាប់ផ្ដើមទៅមើល main effect ទី1ចាប់ផ្ដើមទៅមើល main effect ទី2ហើយមើលវា interpret វាតាមតម្លៃស្ថិតិដែលវាផ្ដល់ឲ្យមកជាពិសេសគឺមើល f ហើយនឹងមើល significance អញ្ចឹងវាបែបនេះយើងទៅមើលអានេះថាវាសេកក៏ interpret ទៀតមក f អត់នេះសិកវិញលោកគ្រូបាទត្រង់នេះសិកវិញនេះយើងអ៊ីននេះនេះតោះណាលោកគ្រូបាទលោកគ្រូអត់បានអត់ត្រង់សិកមិញដោយសារដល់ខាងខ្ញុំក៏ខាងលោកគ្រូឯងដាច់ដាច់ឯងអើបើវាសិកលោកគ្រូ interpret តាមនេះបាទបាទ
អត់ទេបើវាស៊ីកលោកគ្រូ interpret តាមហ្នឹងប៉ុន្តែអានេះខ្ញុំនិយាយចំពោះឧទាហរណ៍មួយមុននេះណាបើឧទាហរណ៍កន្លែងវិញដូរអានេះទៅជា degree ដូរអានេះទៅជា degree អញ្ចឹងខ្ញុំទៅសេទាំងនេះហ្មងមកឲ្យវាក្របទាំងពីរ variable ហ្មងកុំឲ្យលោកគ្រូច្រឡំព្រោះ variable នៅត្រង់នេះគឺ degree តោះណាតែមុននេះគឺមុននេះគឺគឺអីគេមុននេះគឺនេះមុននេះគឺ8 cat 4មិនដែរលោកគ្រូតោះណាណាបាទបាទឬយ៉ាងណាណាខ្ញុំមានប៉ុណ្ណឹងអត់មានអីទេលោកគ្រូលោកគ្រូអសេស្រ័យលោកគ្រូសូមសួរសំណួរមួយចុងក្រោយហើយលោកគ្រូចង់សួរអ្នកពិភាក្សាគ្នាតាមការស្ដាប់បានរបស់ខ្ញុំតើបើសិនជាយើងចូលដល់ធូវេអនុវាយើងអត់ទៀមទាទៅតេសទៅដល់ស្អី Lavin តេសឬក៏ Post Hoc អីទៀតទេឬក៏មិនទេតេសដូចគ្នាលោកគ្រូតេសដូចគ្នាតេសដូចគ្នាបាទអាស្រ័យទៅលើ degree of freedom ចឹងលោកបាទត្រូវលោកគ្រូអាស្រ័យទៅលើ IV នេះអាស្រ័យទៅលើ IV នេះថាតើ IV នេះវាមានប្រមាណ category បើវាមានលើសពី2 category ចាំបាច់ត្រូវទៅមើលតែប៉ិនវាអត់មានអីទេលោកគ្រូនៅត្រង់នេះណាប្រសិនបើលោកគ្រូមិនស្គាល់ two way ANOVA លោកគ្រូរ៉ាន់ ANOVA ម្ដងមួយទៅបានតាអពមាថាសំណួរនេះសំណួរនេះក៏បានដែរនេះសំណួរដែលលោកគ្រូកំពុងតែមើលនេះរ៉ាណាណូវ៉ា2ដងទៅបានតាអសំណួរដែលលោកគ្រូមើលត្រង់នេះលោកគ្រូរ៉ាណាណូវ៉ា2ដងទៅបានតាប៉ិនបញ្ញាចេះស្ថិតិច្រើនគេមើលឃើញលោកគ្រូរ៉ាណាណូវ៉ា2ដងគេរៀងឲ្យញឹមញឹមហើយភាពខុសគ្នាស្អីគេភាពខុសគ្នាមានតែមួយគត់ពេលដែលរ៉ាន់ដោយ two way ANOVA គឺលោកគ្រូមានក្រនបាត់